មិញណាយើងគ្រាន់តែចង់បាញ់តម្រងដៃនាងតែប៉ុណ្ណោះអ្នកណាតែនាងរកខ្លួនប្រេះប្រាស់ខ្លួនឯងធ្វើអីពួកឯងសិតតែមានចំណែករួមទាំងអស់ណាបើនរណាហ៊ានរត់គ្រួសារឈិនយើងប្រកាសជាមិនលើកលែងឲ្យពួកឯងទេមែនទេមិញហ្នឹងគឺដោយសារតែឯងណាបើមិនមែនដោយសារតែឯងទេយើងមិននឹងអាចចូលដៃសម្រាប់នាងទេអញ្ចឹងអញ្ចឹងពួកយើងតើធ្វើយ៉ាងម៉េចទៅអ្នកដែលដើរជើងទៅទេមិនខ្លាចនឹងពាក់ស្បែកជើងទេមុននឹងយើងទៅក៏មិនប្រកាន់នាំពួកក្មេងប៉ុន្មានអ្នកទៅជាមួយដែរតែនេះចាំ20អ្នកណាហួងធីនចាត់ការទៅឯងហ៊ានមកស្ដាប់យើងផង ឈិនប៉ៅជូរឿងកាលពីម្សិលមិញនេះនេះក៏ឃើញដែរប្រសិនបើឥឡូវនេះនេះមានបញ្ហាជាមួយគេតើនេះមិនខ្លាចគេនាំនាងទៅមែនទែនទេពួកយើងចាំមើលសិនទៅ មីងនេះយើងនៅមិនបញ្ចប់ត្រឹមនឹងទេនេះនិយាយត្រូវយើងក៏មិនបញ្ចប់ត្រឹមនឹងដែរ សួស្តីអ្នកទាំងអស់គ្នាមុនពេលដែលពួកយើងចាប់ផ្ដើមរៀនខ្ញុំមានដំណឹងមួយចង់ប្រកាសប្រាប់អ្នកទាំងអស់គ្នាសាលារបស់ពួកយើងដើម្បីចូលរួមការប្រកួតការរចនាប្រាក់រង្វាន់100000ការតំណាងមួយនេះគឺជ្រើសរើសចេញពីថ្នាក់របស់ពួកយើង ពិតជាគួរឲ្យស្ញប់ស្ញែងណាស់ជាប់លេខ1មិនត្រឹមតែបាន100000ទេនៅអាចខ្លាចជាសិស្សរបស់អ្នកគ្រូតៃឡូណាទៀតអ្នកគ្រូតៃឡូណាណាគឺជាកម្ពុជាអ្នកឌីហ្សាញប្រចាំប្រទេសយើងហើយបានតែឃើញផ្ទាល់ក៏ខ្ញុំអស់ចិត្តដែរ ក៏ប៉ុន្តែការចូលរួមការប្រកួតមួយនេះត្រូវបង់លុយដោយខ្លួនឯងថ្លៃស្នាក់នៅថ្លៃធ្វើដំណើរក៏ដូចជាសម្ភារៈប្រើប្រាស់អស់ជាង20000ដែរសិស្សអ្នកដែលគ្មានលទ្ធភាពខ្ញុំបានសម្រេចចិត្តឲ្យថាមិនអនុញ្ញាតឲ្យចូលរួមទេពួកយើងជ្រើសរើសសិស្សអ្នកដែលមានលទ្ធភាពតែប៉ុណ្ណោះ លោកគ្រូចឹងបើមិនប្រកាន់ទេលោកគ្រូអាចនិយាយច្បាស់បន្តិចបានទេសិស្សដែលមានជីវភាពខ្វះខាតនោះគឺសំដៅលើខ្ញុំមែនទេខ្ញុំចង់បានថាការវាយតម្លៃជំហានដំបូងស្នាដៃដែលត្រូវបានជ្រើសរើសគឺជារបស់ខ្ញុំដូចជាមិនទាន់ទទួលបានការយល់ព្រមពីខ្ញុំទេសាលាក៏មិនអាចអាចកាត់តែម្ខាងបដិសេធខ្ញុំតែដឹង មីងលីតើនេះចង់និយាយថាយ៉ាងម៉េចដោយសារតែគ្រូសាស្ត្ររបស់ឯងគ្មានលទ្ធភាពបានជាលោកគ្រូសម្រេចចិត្តជំនួសឯងលោកគ្រូខំមានចិត្តល្អជួយឯងហើយឯងបែរជាមិនដឹងគុណលោកគ្រូទៅវិញ លោកគ្រូគ្រាន់តែចង់ឲ្យនាងល្អតែប៉ុណ្ណោះ ប្រសិនបើនាងចង់ចូលរួមប្រកួតនេះមែនម្ដាយរបស់នាងប្រកាសជាត្រូវលក់បន្លែលក់ដល់ស្លាប់ហើយមើលទៅ បានហើយអ្នកទាំងអស់គ្នាសូមស្ងាត់លោកគ្រូបានសម្រេចចិត្តថាប្រគល់ឱកាសមួយនេះទៅឲ្យឆិនប៉ៅជូសូមអ្នកទាំងអស់គ្នាអបអរសាទរនាង តាមសប្បាយចុះបើសាលាមិនឲ្យខ្ញុំចូលរួមប្រកួតទៅហើយខ្ញុំនឹងប្រាប់អ្នកដាក់ពិន្ទុថាខ្ញុំមិនបានបោះបង់ចោលការប្រកួតទេណាមួយស្នាដៃដែលជាប់ដំណាក់កាលដំបូងគឺជាស្នាដៃរបស់ខ្ញុំខ្ញុំប្រកាសជាមិនឲ្យស្នាដៃរបស់ខ្ញុំខ្លាចទៅជារបស់នាងទេ មីងលីតើនេះដឹងថានេះកំពុងតែនិយាយស្អីទេឯងដូចជាអាត្មានិយមពេកហើយ មែនណាមនុស្សអីក៏អាត្មានិយមម្លេះខ្លួនឯងទៅមិនបានបែរជាមិនឲ្យអ្នកផ្សេងទៅ តើនេះមិនចេះខ្មាស់គេទេអីមុខរបស់នេះពិតជាក្រាស់ណាស់ លើតែនាងជួយលក់បន្លែម៉ែនាងនៅផ្សារតាំងពីតូចឯងគិតមើលមើលថាផ្សារបន្លែសុទ្ធតែមនុស្សប្រភេទអីទៅថ្ងៃនេះពិតជាបានស្គាល់អីទៅដែលហៅថាមនុស្សក្រគំនិតខ្លី មីងលីពួកយើងក៏សុទ្ធតែជាមិត្តរួមថ្នាក់នឹងគ្នាទេឯងនិយាយសម្ដីអញ្ចឹងមិនខ្លាចបំផ្លាញមិត្តភាពរបស់ពួកយើងទេឯងថាមើលមើលពួកយើងគឺសុទ្ធតែខំដើម្បីវងបរបស់សាលាទេឯងមិនបានទៅអញ្ចឹងក៏ឲ្យខ្ញុំទៅទៅឯងមិនព្រមអញ្ចឹងមិនអាត្មានិយមពេកទេដឹង មីងលីលោកគ្រូសង្ឃឹមថាឯងយល់ច្បាស់ពីស្ថានភាពបច្ចុប្បន្នគុំដោយសារតែភាពអាត្មានិយមរបស់ឯងធ្វើឲ្យអ្នករាល់គ្នាមិនសប្បាយចិត្ត ឈិនតៅជូនាងបិទមាត់បើកមាត់ថាអាត្មានិយមចុះនាងមិនអាត្មានិយមទេមែនទេខ្ញុំអាត្មានិយមអីទេ ខ្ញុំគ្មានលុយនាងចង់យកស្នាដៃរបស់ខ្ញុំទៅចូលរួមប្រកួតស្នាដៃនោះខ្ញុំខំទាំងយប់ទាំងថ្ងៃដើម្បីឆ្នៃចេញមកមិនក៏នាងមិនឲ្យខ្ញុំខ្ចីលុយខ្លះដើម្បីទៅចូលរួមប្រកួតទៅយ៉ាងម៉េចគេមិនឲ្យនាងកេងចំណេញស្នាដៃរបស់គេគឺអាត្មានិយមចុះចំណែកនាងវិញមួយសែនបេះមិនចេញតើមិនអាត្មានិយមទេ ឲ្យនាងខ្ចីលុយតែនាងនិយាយស្អីហេតុអីក៏យើងត្រូវឲ្យនាងខ្ចី ហើយចុះនាងជាស្អីដែរបើជាខ្ញុំត្រូវឲ្យស្នាដៃរបស់ខ្ញុំទៅនាង បានហើយស្ងាត់ទាំងអស់គ្នាមីងលីសាលាធ្វើរឿងទាំងអស់នេះក៏ដើម្បីតែឯងល្អដែរសាលាមិនអនុញ្ញាតឯងចូលរួមគឺគិតពីស្ថានភាពគ្រួសាររបស់ឯងប្រសិនបើឯងនៅហ៊ានតវ៉ាជាមួយលោកគ្រូទៀតអាហារូបករណ៍របស់ឯងនៅឆ្នាំនេះប្រកាសជាគ្មានទៀតទេ នេះខ្មៅរហាមអីនេះបើមិនពឹងលើមូលនិធិសាលាទេសូម្បីតែថ្លៃបងសាលាក៏គ្មានផងពិតជាស្រីកញ្ជ្រោងដែលមិនស្គាល់ល្អអាក្រក់មែន មែនហ្នឹងស្រីចង្រៃម្នាក់ហ្នឹងគួរតែត្រូវបណ្ដេញចេញពីសាលាឲ្យឆាប់ជាងនេះចង់ឲ្យខ្ញុំបោះបង់ចោលការប្រកួតក៏មិនមែនថាគ្មានផ្លូវដែរ ប៉ិតមែនឬឲ្យតែឯងយល់ព្រមបោះបង់ឱកាសមួយនេះចោលរឿងអាហារូបករណ៍របស់ឯងលោកគ្រូជាអ្នកជួយ លោកគ្រូខ្ញុំមិនមែននិយាយពីប្រាក់រង្វាន់សាលាទេខ្ញុំគ្រាន់តែចង់ឲ្យឈិនតៅជូបង្ហោះវីដេអូនៅលើ website សាលាមួយបញ្ជាក់ឲ្យច្បាស់ថាស្នាដៃមួយនេះគឺជារបស់ខ្ញុំគ្រាន់តែខ្ញុំមិនមានលុយឈិនតៅជូចូលរួមប្រកួតជំនួសខ្ញុំតែប៉ុណ្ណោះអញ្ចឹងគឺបានហើយមីងលីឯងចង់ធ្វើឲ្យយើងខ្មាស់គេមែនទេ នឹងមិននឹងអាចចាត់ទុកថាគឺជារឿងអាម៉ាស់ទៅអូឬក៏ឯងក៏គិតអញ្ចឹងដែរកេងចំណេញស្នាដៃរបស់អ្នកដទៃមិនមែនជារឿងដែលគួរឲ្យសរសើរទេយើងមើលទៅស្បែកមុខរបស់ឯងក៏មិនក្រាស់ដល់ថ្នាក់កំបិតចាក់មិនចូលដែរ លោកគ្រូខ្ញុំមិនយល់ទេថាហេតុអីក៏មីងលីធ្វើអញ្ចឹងដាក់ខ្ញុំទេតែប្រហែលមកពីនាងក្រពេកហើយអញ្ចឹងបានជានាងច្រណែនសិស្សដែលមានដូចជាខ្ញុំតាមផ្សេងផ្សាខ្ញុំរហូតមីងលីឯងមិនអាចធ្វើអញ្ចឹងទេ មីងលី ខ្ញុំតែម្នាក់ឯងមិនអាចកែប្រែវាសនារបស់នាងបានទេក៏ប៉ុន្តែខ្ញុំអាចកែប្រែในការអប់រំរបស់នាងខ្ញុំគិតថាសាលាអប់រំនាងមិនទាន់គ្រប់គ្រាន់ទេនាងឥឡូវនេះឆាប់ទៅចូលមុខសាលាទទួលពីនៃរៀនធ្វើជាមនុស្សផង អ្នកនាងតៃឡុនណាតើអ្នកនាងពិតជាចង់មកលេងសាលាកំណើតរបស់អ្នកនាងមែនឬតើត្រូវការឲ្យខ្ញុំទៅជាមួយអ្នកនាងទេ មិនចាំបាច់ទេខ្ញុំគ្រាន់តែដើរមកដល់ខ្លួនឯងបានហើយរកគំនិតថ្មីៗនៅក្នុងសាលា បាទ លោកទៅវិញចុះ ប្រសិនបើអ្នកនាងមានបញ្ហាអ្វីសូមអ្នកនាងទាក់ទងមកខ្ញុំ នាងច្មោះស្មាននេះគឺជាម៉ោងរៀនហើយមិនក៏ឯងឈរនៅទីនេះអញ្ចឹងត្រូវគ្រូពីដៃឲ្យឈរនៅទីហ្នឹងខ្ញុំកាលពីមុនក៏អញ្ចឹងដែរត្រូវពីដៃឲ្យឈររំមិនអស់ កាលពីមុនអ្នកមីងក៏ជាសិស្សសាលាមួយនេះដែរ មែនហើយកន្លងផាត់ច្រើនឆ្នាំមកហើយលើកនេះត្រឡប់មកចូលរួមកម្មវិធីសាលាវិញពិតជាទទួលបានអារម្មណ៍កាលពីនៅរៀនវិញមែនមិនក៏ឯងអង្គុយដែរអញ្ចឹងយ៉ាងម៉េចខ្លាចមនុស្សពិការដូចជាខ្ញុំទៅតតែដឹងនាងច្មោះមើលតែឯងពិតជាមានចិត្តស្មោះត្រង់ណាស់ វ៉ាឈុតមួយនេះមើលទៅពិតជាស្រស់ស្អាតមែន ឯងក៏ជា design មកសម្លៀកបំពាក់ដែរ អូខ្ញុំក៏មិនសូវចេះប៉ុន្មានទេក៏ប៉ុន្តែបងស្រីរបស់ខ្ញុំគឺនាងបកកែខាងនេះណានាង តើនាងយ៉ាងម៉េចទៅ ចាំពេលក្រោយខ្ញុំនឹងណែនាំអ្នកទាំងពីរឲ្យស្គាល់គ្នាទៅចុះ ល្អអន្តើ មីងលីមិនក៏នាងអង្គុយនៅលើដីដូចជាអ្នកសុំទានអញ្ចឹងមិនមែនប្រងសុំទានគេដើម្បីចូលរួមប្រកួតទេដឹង សិស្សម្នាក់នេះមិនក៏និយាយសម្ដីបែបហ្នឹង តែយើងនិយាយសម្ដីមិនមនុស្សពិការដូចជានាងអញ្ចឹងមិនចេះដឹងអីដែរពាក់ព័ន្ធអីជាមួយនាងចិនបើជូតែនាងឆ្កល់មែនទេគ្រាន់តែមនុស្សពិការមួយសោះយើងចង់ទាត់ក៏ទាត់មានអីអស្ចារ្យទេរឿងនៅថ្ងៃនេះដែលនាងធ្វើដាក់យើងចាំមើលពេលដែលចេញពីរៀនយើងនឹងចម្លាក់បញ្ជីជាមួយនាងយ៉ាងម៉េចតែឈ្មោះដែលត្រូវប្រកួតត្រូវតែទុកឲ្យយើងជាដាច់ខាតហើយចាប់ពីពេលនេះតទៅនៅសាលាត្រូវឆ្លាតបន្តិចធ្វើជាឆ្កែបម្រើយើងដូចមុនពីមុនយើងអាចបង្ក្រាបនាងបានឥឡូវនេះយើងក៏មានវិធីអាចបង្ក្រាបនាងបានដូចគ្នាដែរ គឺឯងប្រើដៃជើងដាក់គេមុនហើយនេះហ៊ានប្រើសម្ដីកអិតកតោមអញ្ចឹងទៀតពេលនេះឯងឆាប់សុំទោសគេភ្លាមទៅខ្ញុំអាចចាត់ទុកថានឹងគ្មានរឿងអ្វីកើតឡើងទេនៅមានទៀតខោអាវមួយកំភ្លេនេះគឺជាម៉ូដដែលមានកំណត់ទូទាំងពិភពលោកដែលមិនទាន់ចេញលក់ជាផ្លូវការផងមានតែមួយកំភ្លេប៉ុណ្ណោះនាងគិតឲ្យច្បាស់ អេពិការម្នាក់នេះតើមីងលីនាងទៅរកមកពីណាទៅពិតជាពូកែសម្ដែងមែន ហើយមនុស្សដែលក្រគឺនៅតែក្រនឹកឃើញតែវិធីរកលុយពីគេ អីអាវមីងហ្នឹងសូម្បីតែផ្លាក់ក៏គ្មានផងនៅហ៊ាននិយាយថាមុនមានកំណត់ស្អីទៀតមីងលីមនុស្សដែលនាងស្គាល់គឺសុទ្ធតែមិនចេះខ្មាស់គេអញ្ចឹងមែនពិតជាមនុស្សប្រភេទដូចគ្នាទើបអាចរាប់អានគ្នាបានមែនលុយ200នេះចាត់ទុកតែខ្ញុំដាក់ទៀនឲ្យពួកឯងទៅចុះលុយ200ច្រើនពេកទេដឹងតំណែងអន់អន់អញ្ចឹងខ្ញុំមើលទៅទាំងក្រុមឆាប់ប្រហែល4 5ដុល្លារទេដឹង ឯងច្បាស់អញ្ចឹងប្រហែលជាឧស្សាហ៍ទៅទិញហើយមែនទេ លុយ200ហ្នឹងចាត់ទុកតែខ្ញុំគឺចាត់ទលាទៅចុះ គ្មានអ្នកប្រដៅមែនគ្រាន់តែជាសិស្សមួយសោះហ៊ានក្រអិតក្រតោមដល់ម្លឹង ស្រីពីការម្នាក់នេះមានដឹងអត់ថាអ្នកម៉ាក់របស់ខ្ញុំគឺជានរណាគេខ្ញុំមានសិទ្ធិក៏អើក៏ទោមតើមីងឯងអាចធ្វើអីខ្ញុំបាន តើឯងគិតថាម៉ាក់របស់ឯងអាចការពារឯងមួយជីវិតមែនទេត្រូវដឹងថាភ្នំដែលខ្ពស់គង់តែមានភ្នំមួយខ្ពស់ជាងបើមិនអញ្ចឹងទេពេលក្រោយឯងនឹងត្រូវស្លាប់ទាំងមិនដឹងខ្លួន ស្រីចង្រៃហ៊ានដាក់បណ្ដាសាយើងផងសាយើងផងឈិនប៉ាជូតើនៅក្នុងភ្នែករបស់នាងតែងតែគិតថាឲ្យតែមានលុយគឺអាចធ្វើអ្វីគ្រប់យ៉ាងបានទាំងអស់មែនទេប្រកាសអីពិភពលោករបស់មនុស្សមានលុយដូចជាពួកយើងនេះមនុស្សក្រដូចជាពួកនាងអញ្ចឹងមិននឹងអាចយល់បានទេ បើអញ្ចឹងទៅហើយឯងហ៊ានភ្លាស់ជាមួយយើងអត់អ្នកណាដែលអាចប្រើប្រាស់លុយចេញចូលច្រើនក្នុងរយៈពេលខ្លីជាងគេខ្ញុំចាំមើលមើលបើការប្រកួតរឿងលុយក៏នាងចាញ់ដែរនោះចាំតែមើលទៅតើនាងមានសមត្ថភាពអីមកក្រអឺតក្រទមទៀត ខ្មោចក្ររហាំដូចជានាងនេះហ៊ានភ្នាល់ជាមួយយើងរឿងលុយចាញ់ចូលច្រើនទៀត ពិតជាសំណាចលក្ខណៈអន្តរជាតិមែនឡងបើជ្រើជានាងចង់ស្លាប់ទៅហើយខ្ញុំនឹងឲ្យនាងស្លាប់ទាំងអស់ចិត្តទៅចុះក្រែងនាងចង់ភ្នាល់អីប្រសិនបើភ្នាល់មិនដាក់អីតើមានន័យអីទៅមិនអញ្ចឹងទេយើងភ្នាល់គ្នាទៅអ្នកដែលចាញ់ត្រូវដើរជើង4ជុំវិញទីធ្លាសាលា3ជុំដើរបណ្ណាព្រោះបណ្ណាយ៉ាងម៉េចដែរ មានអីខ្ញុំយល់ព្រមភ្លាស់ជាមួយនឹងខ្មោចក្រដូចជាមីងលីហ្នឹងវេលុយមួយលានមិនដូចជាយកពងមន់ចូលនឹងថ្មទៅហើយទេអញ្ចឹងក៏ល្អដែរកុំឲ្យអ្នកខ្លះមានសមត្ថភាពមិនដល់គេទេតែបែរជាចង់ប្រជែងជាមួយគេ ប៉ុណ្ណឹងមានអីអត់ចាស់ទៅគ្រាន់តែជាលុយរៀលដែលខ្ញុំចាយលេងហ្នឹង យ៉ាងម៉េចលុយមួយលានគិតតែច្រើនណាស់មែនទេ ណែនិយាយសម្ដីឲ្យចិត្តប្រមាណខ្លួនផងទៅ ខ្ញុំមើលទៅនាងគ្រាន់តែលឺលុយមួយលានភ្លាមត្រូវបំភ័យឡើងឈួតបាត់ទៅហើយ លោកពូម៉ាជួយយកលុយ100លានចូលមកក្នុងសាលាឥឡូវនេះមក100លានលេងសាយស្អីណា ឬក៏ជាលុយខ្មៅទេដឹង នៅធ្វើស្ទាយទេទូរស័ព្ទទៀតមើលទៅប៉ិនសំដែងដល់កោះហើយប៉ៅជូនោះគឺជាឡានរបស់ឯងមែនទេពិតជាលយខ្លាំងណាស់ ពិតមែនទេតែនឹងគឺជាឡានរបស់ខ្ញុំពិតមែនទេយើងគឺជាកូនស្រីអភិជននៅហើយឆាំងទាំងមូលមិននឹងអាចចាញ់យើងទេទុកតែយើងបន្តិចសិនយកនៅតែយកលុយ200លានមកឲ្យបាន ទុកពេលនាងចង់ឲ្យយើងចាំនាងយូរប៉ុណ្ណាទៅមួយថ្ងៃមួយអាទិត្យឬក៏មួយខែទៅនេះឯងយ៉ាងម៉េចហើយមិនមែនចាញ់ហើយចង់លំប៉ាយកមែនទេ ខ្ញុំប្រាប់ពួកនាងទៅចុះសំអាងលើនាងនឹងអាចយកលុយ100លានចេញមកបានដែរគ្រាន់តែលុយទៅប្រកួតប្រមាណម៉ឺនក៏គ្មានផងមិននឹងអាចមានលុយ100លានទេនេះប្រកាសជាមានល្បិចអីហើយ តើនាងមាននឹងអត់ថាហេតុអីក៏ខ្ញុំប្រាប់ថាខ្ញុំគ្មានលុយព្រោះតែយើងចង់ដឹងថាមនុស្សដូចជានាងនឹងតើមានលុយច្រើនប៉ុណ្ណាទៅឥឡូវនេះក៏មើលឃើញហើយថាគ្មានច្រើនអីទេ មិនអាចទេយើងមិននឹងអាចចាញ់នាងទេ អារម្មណ៍ដែលត្រូវបរាជ័យដោយសារតែលុយយ៉ាងម៉េចដែរខ្ញុំគួរតែឲ្យនាងយល់ឲ្យបានឆាប់ជាងនេះបន្តិចភ្នែកឆ្កែមើលមនុស្សទៀតឈិនប៉ៅជូនៅក្នុងភ្នែករបស់ខ្ញុំនាងស្អីក៏មិនមែនដែរលពូម៉ែឆាប់នាំនាងដើរជើងបនជុំវិញទីធ្លាសាលាទៅហើយក៏ព្រុសផងហ៊ានលេងក៏ត្រូវតែហ៊ានចាញ់ ខ្ញុំខ្ញុំមិនអាចទេខ្ញុំមិនអាចព្រមបានទេខ្ញុំមិនព្រមទេ ហ៊ានស៊ីហ៊ានសងនាងត្រូវតែហ៊ានទទួលខុសត្រូវ ឈិនប៉ៅជូតើអ្នកមីងមួយជើងតើអ្នកមីងមិនអីទេមែនទេលោកគ្រូប្រាប់ថាមិនអីនោះទេហើយពិតជាល្អខ្លាំងណាស់បើមិនមែនដោយសារតែខ្ញុំទេអ្នកមីងក៏មិនមែនទេមិនអាចឲ្យនិយាយអញ្ចឹងនោះទេមនុស្សមានចិត្តចង់ធ្វើបាបគេមិនថាពេលណាក៏អាចរកវិធីធ្វើបាបគេបានដែរបាយដាក់បន្ទុកលើខ្លួនឯងអញ្ចឹងក៏ដូចជាជួយរកលេសឲ្យមនុស្សអាក្រក់គេរួចខ្លួនអញ្ចឹងតែខ្ញុំពិតជាឆ្ងល់ណាស់បើមើលទៅតាមសមត្ថភាពហើយនិងប្រវត្តិរបស់ឯងនៅក្នុងសាលាមួយនេះឯងមិនគួរនឹងអាចតដៃគេដល់ម្លឹងទេ ចំពោះរឿងមួយនេះវាគឺជាអត្តកម្បាំងមួយគឺមិនអាចនិយាយបានទេសុំទោសផង ក៏បានអត់ចង់និយាយក៏មិនអីដែរតែខ្ញុំពិតជាចូលចិត្តឯងណាយើងអាចធ្វើជាមិត្តភក្តិគ្នាបានអូន ប្រកាសជាបានហើយសួស្តីខ្ញុំឈ្មោះមីងលី សួស្តីខ្ញុំឈ្មោះថាតៃ អូខ្ញុំនៅមកចូលរៀនហើយសុំទោសផង ឆាប់ទៅចុះ បាយបាយស្រីចង្រៃហ៊ានណាស់មិនដាស់សាយយើងផង ឈិនប៉ាជូតែនៅក្នុងភ្នែករបស់នាងតែងតែគិតថាឲ្យតែមានលុយគឺអាចធ្វើអ្វីគ្រប់យ៉ាងបានទាំងអស់មែនទេលោកឆាប់ទៅប្រាប់ខាងសាលាផងអ្នកណាក៏មិនអាចធ្វើបាបមីងលីបានដែរបើមិនអញ្ចឹងទេគឺស្មើនឹងប្រឆាំងតែលោកណាខ្ញុំ បាទខ្ញុំឥឡូវនេះនឹងតាក់ទងទៅនាយកសាលាអ្នកនាងតៃលន់ណារឿងទាំងអស់នេះពួកយើងមិនគួរលូកដៃទេខាងសាលាគេបានប្រាប់ព័ត៌មានខ្លះថាស្រីម្នាក់ឈ្មោះមីងលីហ្នឹងនាងគឺជាសមាជិកក្រុមប្រឹក្សាភិបាលដ៏ធំបំផុតរបស់សាកលវិទ្យាល័យហៃឆឹង ជានាយកដែលធំជាងគេរបស់សាលារៀនហៃឆឹងអញ្ចឹងក៏បានន័យថាជាគ្រួសារអភិជនលេខ1ប្រចាំហៃឆឹងដែរ គួរតែជាអញ្ចឹង ពិតជាមានន័យមែនប្រវត្តិក្មេងចំអកម្នាក់នេះអស្ចារ្យជាងការគិតរបស់ខ្ញុំទៅទៀតមើលទៅខ្ញុំបានជួបក្មេងដែលមិនធម្មតាម្នាក់ហើយ ថ្ងៃនេះក៏នៅសាលាខ្វះគេមិនស្ទើរទេមីងលីស្រីម្នាក់នឹងច្បាស់កន្លែងថានេះគឺជាក្មេងក្រីក្រមិនដឹងថាហេតុអីបានជាសុកសុកនេះមានលុយច្រើនដល់ម្ល៉េះធ្វើឲ្យខ្ញុំខ្មាស់គេឡើងពេញសាលា អាយ៉ាឯងនេះពិតជាឈួតមែនមនុស្សស្រីដែលសុកសុកស្រាប់តែមានលុយគឺមានតែរឿងមួយគត់ តែយ៉ាងម៉េចទៅ ឯងនេះពិតជាក្មេងខ្ចីមែនយ៉ាងម៉េចទៅ ពិភពលោកមួយនេះមនុស្សដើម្បីតែលុយគឺសុកចិត្តលក់ខ្លួនអ្នកម៉ាក់ជួបច្រើនណាស់មកហើយ ម៉ាក់ចង់មានន័យថានាងមានតាចិញ្ចឹមនាង មិនច្បាស់ទៀតអីសំអាងលើនាងកើតចេញពីភពច្រំអញ្ចឹងសោះមានលុយច្រើនដល់ម្លឹងដែរនៅដកលុយសុទ្ធចេញមកទៀតស្រីលក់ខ្លួនដូចជាវាអញ្ចឹងកូនទុកចិត្តសោះនៅក្នុងភ្នែកអ្នកដែលមានលុយពិតប្រាកដពេលគេលេងឆ្អែតហើយគេប្រកាសជាទាត់នាងចោលដូចជាឆ្កែអនាថាអញ្ចឹង ស្រីតាចិញ្ចឹមដូចជានាងនេះហ៊ានប្រជែងជាមួយនឹងយើងផងម៉ាក់ឡើងនេះម៉ាក់ត្រូវតែជួយកូនបើមិនអញ្ចឹងទេកូនគ្មានមុខអីនៅសាលាទៀតទេ កូនកុំបារម្ភអីស្រីប្រភេទអញ្ចឹងចង់ឲ្យស្លាប់ដូចជាជន់ស្រមោចមួយអញ្ចឹងម៉ាក់នឹងធ្វើឲ្យសាលាណាឲ្យឆាំងតែមួយនេះគ្មានសាលាណាគេហ៊ានព្រមទទួលយកនាងទេចាប់ពីពេលនេះតទៅឲ្យនាងស្អុយរលួយដូចជាសម្រាមអញ្ចឹងណូអាឡូលោកប្រធានលាវឆាប់បណ្ដេញស្រីចង្រៃឈ្មោះមីងលីនោះចេញពីសាលាខ្ញុំភ្លាមអ្នកស្រីឈិនឯកសាររបស់នាងនៅពេលនេះគឺនៅក្នុងដៃនាយកជាន់ខ្ពស់ក្នុងសាលាដូច្នេះខ្ញុំគឺគ្មានវិធីអាចបណ្ដេញនាងចេញបានទេស្អីគេមានតំណែងតំណងជាមួយនាយកសាលាផងសូម្បីតែខ្ញុំក៏គ្មានសិទ្ធិបណ្ដេញនាងចេញដែរមែនទេសូមទោសផងអ្នកស្រីឈិនភាគីម្ខាងនោះគឺជាភាគហ៊ុនធំមួយភាគហ៊ុនធំមួយណាតើគេជានរណាគេខ្ញុំពិតជាសូមទោសអ្នកស្រីឈិនមែនខ្ញុំគឺមិនមានសិទ្ធិគ្រប់គ្រាន់សម្រាប់ប្រាប់អ្នកស្រីទេ ខ្ញុំមិនខ្វល់ទេខ្ញុំមិនខ្វល់ទេត្រូវតែរកវិធីកម្ចាត់ស្រីចង្រៃនឹងឲ្យបាន អាយ៉ាឯងអង្គុយចុះសិនមកម៉ាក់ប្រាប់ឯងឯងទៅស្លន់ស្លោធ្វើអីទៅស្រីចង្រៃដូចជានាងនោះសមឲ្យឯងខឹងដល់ថ្នាក់ហ្នឹងអត់ ឥឡូវម៉ាក់និយាយមើលតើត្រូវធ្វើយ៉ាងម៉េច ឯងគិតមើលមើលម្ចាស់ភាហ៊ុនរបស់សាលាប៉ុន្មានអ្នកគឺសុទ្ធតែអ្នកដែលមានប្រពន្ធហើយប្រពន្ធរបស់ពួកគេអ្នកម៉ាក់ស្គាល់ទាំងអស់ឲ្យតែដឹងថានាងតាក់ទងអ្នកណាចង់ឲ្យនាងស្លាប់គឺងាយដូចជាបកចេកអញ្ចឹងឯងធំប៉ុណ្នេះហើយធ្វើការអីត្រូវតែស្ងប់អារម្មណ៍និងប្រើខួរក្បាល អ្នកម៉ាក់ចង់មានន័យថាឲ្យខ្ញុំទៅចាប់សាហាយស្មូន មិនខុសទេស្រីដែលតាក់ទងជាមួយនឹងប្តីរបស់គេអាចនឹងមានលទ្ធផលល្អស្អីទៅ មីងនេះស្រីចង្រៃយើងនឹងធ្វើឲ្យនាងខូចកិត្តិយស អ្នកនាងយូអ្នកស្រីចង់អញ្ជើញអ្នកនាងឲ្យទៅភាសាបែបពេលល្ងាចជាមួយគាត់ លោកពូឈីងអ្នកមីងឈីងពួកគាត់ប្រកាសជាចង់រំលឹករឿងអាពាហ៍ពិពាហ៍ទៀតហើយលោកពូម៉ាជួយបដិសេធខ្ញុំទៅនិយាយប្រាប់គាត់ថាការសង្សាររបស់ខ្ញុំគឺមមាញឹកខ្លាំងណាស់ចាំទៅលេងពួកគាត់នៅពេលក្រោយទៀត អ្នកនាងយូនៅថ្ងៃខាងស្អែកនេះគឺសាលាមានកម្មវិធីជួបជុំអតីតនិស្សិតកម្មវិធីសាលាមួយនេះគឺអ្នកនាងរៀបចំដើម្បីអ្នកនាងទី2ដល់អ្នកនាងបានចំណាយលុយអស់ជាង30លានដើម្បីរៀបចំកម្មវិធីមួយនេះហើយអ្នកនាងក៏បានអញ្ជើញអ្នកនាងតែលោកអ្នកមកចូលរួមដែរក៏ប៉ុន្តែអ្នកនាងទី2វិញកំពុងតែព្យាបាលនៅមន្ទីរពេទ្យតើអ្នកនាងនឹងប្រើអត្តសញ្ញាណរបស់អ្នកនាងទី2ចូលរួមកម្មវិធីទាំងអស់នេះមែន ខ្ញុំបរិច្ចាគ30លានដើម្បីឲ្យអាលីបានជួប idol របស់នាងបើអាលីស្រីចង្រៃនាងសាកសមមកកន្លែងនេះដែរថ្ងៃនេះគឺជាការជួបជុំយ៉ាងពិសេសធ្វើឡើងសម្រាប់អបអរអ្នកគ្រូតៃលូណាស្រីដែលកខ្វក់ដូចជានាងនេះមកនាំតែខូចអារម្មណ៍របស់អ្នកគ្រូតៃលូណាទេអីយោមើលតែស្រីចង្រៃម្នាក់នេះទៅមិនដឹងថាទៅរើសរោគបានពីក្រោមឆាត់មួយណាទេមើលសាច់ក្រណាត់ប្រភេទនេះណែសូម្បីតែឆ្កែរបស់ប៉ាជួក៏វាមិនពាក់ផងស្រីកខ្វក់ដូចជានាងចឹងមិននឹងអាចប្រៀបធៀបជាមួយនឹងឆ្កែយើងបានទេ ខ្ញុំប្រកាសជាមិនអាចប្រៀបជាមួយឆ្កែនាងបានហើយណាមួយខ្ញុំក៏មិនដែលដើរជើង4និងព្រុសដូចជាឆ្កែនោះទេខ្ញុំគិតថាបើសិនជាប្រៀបជាមួយនាងវិញគឺវាស័ក្តិសមជាង ស្រីចង្រៃអីនិយាយស្អីបើឯងមិនហ៊ានឡើងក្រែជាមួយគេទេក៏គ្មានអ្នកណាគេអាចជួយឯងមួយក្តារនោះបានដែរកុំស្មានតែឯងធ្វើរឿងស្មោះគ្រោះទាំងអស់ហ្នឹងគ្មានអ្នកណាគេដឹងឲ្យសោះឆាប់សុំទោសសម្លៀកបំពាក់របស់យើងភ្លាមទៅសុំទោសសម្លៀកបំពាក់របស់នាងមីងលីតើខួរក្បាលរបស់នាងអត់មានបញ្ហាណាអីមិនមែនគិតថាមានតាចិញ្ចឹមហើយអាចជន់ក្បាលរបស់ប៉ាជួយបានតែដឹងមិនចេះមើលខ្លួនឯងផងហើយជាស្អី ហើយនេះមានអ្នកខ្លះចាត់ទុកខ្លួនឯងគឺជាម្ចាស់ស្ត្រីហើយមើលទៅ មិនសុំទោសមែនទេអញ្ចឹងពួកនាងចាក់ចេញពីសារនេះទៅ តើនាងសំអាងអីចង់ឲ្យយើងសុំទោសនាងនឹងជាស្អី សំអាងលើយើងគឺជាអ្នកឧបត្ថម្ភកម្មវិធីតែម្នាក់គត់ នាងនឹងគឺជាអ្នកឧបត្ថម្ភកម្មវិធីសាលាមួយនេះ តើនាងមានដឹងអត់ថាអ្នកឧបត្ថម្ភកម្មវិធីសាលាមួយនេះគឺជាមនុស្សប្រភេទអីគឺជាអ្នកបណ្ដាក់ទុនជំនួយដ៏ធំជាងគេនៅហៃឆឹងនេះនាងគ្រាន់តែជាមនុស្សកំតិចកំទីចង់ធ្វើជាអ្នកឧបត្ថម្ភផង អីយ៉ានេះគឺជារឿងកំប្លែងដែលល្អសើចជាងគេនៅលើលោកនេះ នាងមិនមែនគិតថាបានឡើងក្រែជាមួយអ្នកមានហើយទោះបីជាគេឲ្យលេងនាងតិចតួចក៏ពិតមែនគ្រាន់តែជារបស់លេងសើចដូចជានាងនឹងពិតជាចាត់ទុកខ្លួនឯងគឺជាម្ហូបដែលថ្លៃមែនពិតជាមុខក្រាស់មែន ខ្ញុំមិនចង់និយាយអត់បានការជាមួយពួកនាងទេខ្ញុំចំណាយអស់លុយជាង30លានមិនមែនមកមើលកណ្ដុរបីក្បាលនាងប្រកាច់នោះទេ អាឡូអ្នកនាងអាយូ លោកនាយកអ៊ីនៅកម្មវិធីសាលាមានសម្រាប់ខ្លះខ្ញុំត្រូវការសម្អាតចេញ នៅធ្វើស្ទើរនិយាយទូរស័ព្ទឲ្យនាយកអ៊ីទៀតពិតជាសម្ដែងសមរបស់គេមែនស្រីចង្រៃហើយមីងលីនាងអត់ទៅធ្វើតារាសម្ដែងពិតជាគួរឲ្យស្ដាយខ្លាំងមែនសូម្បីតែតារាសម្ដែងអាជីពក៏សម្ដែងមិនដល់នាងផង ស្រីចង្រៃនេះទោះបីជាធ្វើជាតួសម្ដែងក៏មិនអាចធ្វើជាតួសម្ដែងត្រឹមត្រូវដែរអេធ្វើជាតួស្រីអាប់គឺសមបំផុតហើយក្រៃនាងចូលចិត្តតាក់ទងមនុស្សប្រុសស្រាប់អី មិនជឿមែនទេសម្លេងរបស់លោកនាយកអ៊ីពួកនាងគាត់តែស្ដាប់ឮហើយ មិននឹងអាចទៅរួចទេមិននឹងអាចជាលោកនាយកអ៊ីទេ លោកនាយកអ៊ីសុំទោសផងមកពីប៉ៅជូចង់ឲ្យខ្ញុំចូលរួមកម្មវិធីសាលាជាមួយនាងថ្ងៃនេះអាយដលរបស់ប៉ៅជូមកអ្នកគ្រូតៃលូណាក៏មកដែរអញ្ចឹងហើយខ្ញុំក៏ដើររៀងប្រញាប់បន្តិចតើលោកគ្រូអត់អីទេមែនទេ អស់មិនអីទេអ្នកស្រីឆិនក៏ប៉ុន្តែអ្នកនាងអាយូឲ្យខ្ញុំទទួលទូរស័ព្ទរបស់គាត់តើគិតយ៉ាងម៉េចទៅ អគ្គនាយក AI ដែលលោកនិយាយនោះគឺជា គាត់គឺជាអ្នក sponsor កម្មវិធីសាលារបស់យើងលើកនេះ លោកនិយាយនឹងគឺជាអគ្គនាយកនៃក្រុមហ៊ុនបណ្ដាក់ទុនធំជាងគេនៅហៃឆឹងនឹងមែនទេ អស់ត្រូវហើយ បើសិនជាអាចសហការជាមួយនឹងអគ្គនាយក AI នឹងអញ្ចឹងគ្រួសារឆិនយើងក៏នឹងអាចក្លាយជាអ្នកជំនួញដ៏ធំមួយហើយថាមិនត្រូវអាចក្លាយជាអ្នកជំនួញធំជាងគេនៅហៃឆឹងនឹងទៀតផងលោកនាយកអ៊ីលោកត្រូវការតាក់ទងការងារចាំបាច់បើគ្មានទូរស័ព្ទទេប្រហែលជាមិនកើតទេបើមិនប្រកាន់ទេលោកទៅជួលទូរស័ព្ទសិនទៅហើយចាំខ្ញុំជួយដោះស្រាយបញ្ហារឿងដែលអគ្គនាយកអ៊ីប្រែផ្ដាំលោកគិតយ៉ាងម៉េចដែរ អស់អញ្ចឹងក៏បានដែរ បានខ្ញុំដឹងហើយអញ្ចឹងខ្ញុំទៅមុនហើយ ស្រីចង្រៃឯងនេះចេះមកបោកយើងទៀតគ្មានសម្លេងស្អីផងប៉ិនសម្ដែងមែន ឆិនបើជូនាងកំហួរហេតុពេក ហួសហេតុទៅយ៉ាងម៉េចស្រីចង្រៃដូចនាងតែចុះយ៉ាងម៉េច ទូរស័ព្ទមួយសោះបែកក៏បែកទៅវិថីតែមិនដឹងទេថាម៉ែរបស់នាងត្រូវលក់ស្ពៃយកប៉ុណ្ណាទេទើបអាចទិញទូរស័ព្ទឲ្យនាងមួយគ្រឿងទៀត សិតធ្វើស្ទាយតែទូរស័ព្ទទៅលោកនាយកអ៊ីទៀតមិនដឹងជានឹកឃើញមកពីណាទេនេះមិនមែនមីងលីឬមនុស្សមកសម្អាតទៅយើងមែនទេដឹង ឬក៏នាងពិតជាទូរស័ព្ទតែនាយកអ៊ីមែន មិននឹងអាចទេទូរស័ព្ទមួយហ្នឹងគឺគ្មានលើសម្លេងអីទេនាងក៏ហត់ច្បាស់កន្លែងនោះពួកឯងមិនមែនជឿសម្ដីស្រីចង្រៃនោះឯណា អ្នកណាគេអីក៏ថ្លំធំម្លេះហ៊ានបង្ករឿងនៅក្នុងសារនេះ អ្នកម៉ាមកដល់ហើយអ្នកម៉ាអ អង្គរៈទាំងអស់នេះគឺអ្នកម៉ាក់ជាអ្នកហៅមកមែនទេ ប្រកាសហើយបើមិនអញ្ចឹងជាអ្នកណាហៅ តាមពិតអ្នកមីងគឺជាអ្នកនាំមកសោះខំតែភ័យខ្ញុំខំស្មានតែស្រីចង្រៃម្នាក់ហ្នឹងតើ គួរឲ្យស្អប់ពិតមែនពេលនឹងត្រូវនាងបោកបានទៅហើយតើវាមានរឿងអីកើតឡើង គឺជាអ្នកឧបត្ថម្ភកម្មវិធីបងពួកយើងទៀតអ្នកមើលខ្ញុំគិតថាមនុស្សកំតិចកំទីដូចជានាងអញ្ចឹងទៅនៅក្នុងសាលនេះដូចជាឆ្នាំប៉ុលអញ្ចឹងក៏តែឆាប់បណ្ដេញនាងចេញទៅ តាមពិតមនុស្សដែលលោកនាយកអ៊ីចង់ឲ្យខ្ញុំសម្អាតចេញនោះគឺជានាងតើតើនាងដឹងអត់លោកនាយកអ៊ីដើម្បីតែអញ្ជើញអ្នកគ្រូតៃលូណាមកចូលរួមអគ្គនាយកនៃក្រុមហ៊ុនបណ្ដាក់ទុនធំជាងគេនៅហៃឆឹងបានចំណាយលុយជាង30លាននាងជាមនុស្សកំតិចកំទីម្នាក់មកបង្ករឿងនៅក្នុងសាលមួយនេះបើមានការខាត់បងអីទៅតើនាងមានសមត្ថភាពសងដែរទេ អ្នកស្រីឈិនតើអ្នកស្រីប្រកាសអត់ថាមនុស្សដែលលោកនាយកអ៊ីចង់បណ្ដេញចេញនោះគឺជាខ្ញុំខ្ញុំគឺជាអគ្គនាយកដែរអ្នកចង់និយាយថានាងគឺជាអគ្គនាយកនៃក្រុមហ៊ុនបណ្ដាក់ទុនធំជាងគេនៅហៃឆាំងនឹងទេដឹងកំប្លែងមែន នេះគឺជាលើកទី1ហើយដែលខ្ញុំឃើញមនុស្សមុខក្រាស់ដល់ថ្នាក់ហ្នឹង នាងចាត់ទុកទីនេះគឺជាកន្លែងអីទៅបើមានបញ្ហាផ្លូវចិត្តក៏ប្រញាប់ទៅរកពេទ្យឈួតទៅ ខ្ញុំគ្មានពេលប្រកែករឿងអត់បានការជាមួយពួកនាងទេអ្នកស្រីឈិនខ្ញុំណែនាំអ្នកស្រីធ្វើការអីគួរតែប្រើខួរក្បាលផងទៅកុំចេះតែស្មានស្មានប្រយ័ត្នបំភ្លឺសោះ ខ្ញុំគិតថាកម្មវិធីសាលាក៏មិនអាចអញ្ជើញអ្នកគ្រូតាលណាមកដែរតាមពិតទៅគួរតែអរគុណអគ្គនាយកនៃក្រុមហ៊ុនបណ្ដាក់ទុនធំជាងគេនៅហៃឆាំងនឹងគឺអញ្ជើញមកដល់ផ្ទាល់តែពួកយើងអាចមានសំណាងល្អមកជួបអ្នកគ្រូតាលណាបានមិនអាចនោះទេប្រកាសជាមិនអាចនោះទេ អ្នកគ្រូតៃតើជួមកពីគេមិនទាន់ស្គាល់អ្នកគ្រូបើសិនជាគេស្គាល់អ្នកគ្រូមិននឹងអាចប្រើពាក្យគ្រូគ្រាតបែបហ្នឹងទៅអ្នកគ្រូអ្នកគ្រូមើលមើលនាងនៅក្មេងនៅឡើយទេសូមអ្នកគ្រូជួយណែនាំនាងផងកុំប្រកាន់នាងអីសូម្បីតែក្មេងអាយុ3ឆ្នាំក៏ដឹងថាធ្វើបាបមនុស្សពិការគឺជារឿងដែលថោកទាបបំផុតមើលទៅក្មេងដែលនាងនិយាយនេះសង្ស័យតែជាក្មេងដែលមានសតិមិនប្រក្រតីទេមើលទៅ អ្នកមីងពិតជាអ្នកគ្រូតាលណាមែន ស្មានម្ដងមែនទេថាអ្នកគ្រូតៃលណាគឺជាជនពិការបែបនេះ មិនមែននោះទេសម្បកក្រៅរបស់អ្នកគ្រូគឺមិនប៉ះពាល់ដល់ចិត្តកំណត់របស់អ្នកគ្រូនោះឡើយមិនតែប៉ុណ្ណោះអ្នកគ្រូគឺជាអ្នកច្នៃម៉ូដគ្រឿងអលង្ការដ៏ល្បីល្បាញជាងគេផង មែនហើយមែនហើយបើជួក៏គិតអញ្ចឹងដែរថែមទាំងចាត់ទុកអ្នកគ្រូគឺជា idol របស់គេទេផងហើយបើជួកូនរបស់ខ្ញុំក៏ចង់ក្លាយជាសិស្សរបស់អ្នកគ្រូដែរ មែនហើយអ្នកគ្រូតែលណាខ្ញុំពិតជាសុំទោសណាចុះលើកទី1ខ្ញុំមិនដឹងថាជាអ្នកគ្រូទេបើសិនជាខ្ញុំដឹងថាជាអ្នកគ្រូខ្ញុំប្រកាសជាមិនអាចគ្មានសុជីវធម៌ដល់ថ្នាក់ហ្នឹងទេខ្ញុំពិតជាសុំទោសអ្នកគ្រូណា អញ្ចឹងបើខ្ញុំមិនមែនជាតៃលូណានោះនាងសមនឹងធ្វើបាបខ្ញុំហើយមែនទេមនុស្សគ្មានការអប់រំគ្មានសុជីវធម៌ដូចជានាងចឹងមិនស័ក្តិសមធ្វើជាកូនសិស្សរបស់តៃលូណាខ្ញុំទេ មិនមែននោះទេក៏មិនមែនចឹងនោះទេគឺជាអ្នកត្រូវអត់គឺស្រីចង្រៃឯងធ្វើឲ្យយើងយកច្រឡំយកច្រឡំថាគាត់មិនមែនជាអ្នកគ្រូតែលណាមិនក៏នាងប៉ះពាល់ខ្លាំងម្ល៉េះ ឈប់ប្រកាច់នៅមុខរបស់យើងទៀតទៅ ស្រីចង្រៃអ្នកឯងហ៊ានមកយើងផង នៅមុខអ្នកគ្រូតៃលូណាធ្វើឲ្យត្រឹមត្រូវបន្តិចទៅ គឺស្រីចង្រៃម្នាក់នឹងធ្វើបាបខ្ញុំបើមិនមែនជានាងទេខ្ញុំមិននឹងឯង បានហើយឈប់និយាយទៅអ្នកគ្រូតៃអ្នកគ្រូក៏ឃើញដែរកូនស្រីរបស់ខ្ញុំគឺត្រូវស្រីចង្រៃម្នាក់ហ្នឹងធ្វើបាបនោះទេអញ្ចេះទៅអ្នកគ្រូយកមកដល់គ្រួសារឈិនរបស់ខ្ញុំសូមអ្នកគ្រូអភ័យទោសឲ្យនាងទៅយកយកគ្រួសារឈិនមកសង្កត់ខ្ញុំផងសូម្បីអ្នកបណ្ដាក់ទុនធំជាងគេនៅហើយឈឹងក៏មិនប្រើសម្ដីអញ្ចឹងជាមួយខ្ញុំផងតើអ្នកជាស្អីដែរមកមាត់គ្រួសារឈិនរបស់អ្នកខ្ញុំមិនអោយនោះទេអ្នកគ្រូតៃអ្នកគ្រូនិយាយបែបនេះតើមិនខ្លាចមានរឿងទេខ្ញុំនិយាយបែបនេះត្រូវការអ្នកមកបង្រៀនខ្ញុំដែរមែនទេចង់ឲ្យកូនស្រីរបស់ខ្លួនឯងខ្លាចទៅជាសិស្សរបស់ខ្ញុំខ្ចីយីហារបស់ខ្ញុំយកទៅប្រើប្រាស់កុំសម័យពេកអីថ្ងៃនេះខ្ញុំសូមប្រកាសថាតែលូណាខ្ញុំនេះទទួលយកតែសិស្សចុងក្រោយគេម្នាក់គត់មីងលីតើឯងយកព្រមធ្វើជាសិស្សរបស់ខ្ញុំទេ ពិតជាបានមែននោះ គឺប្រកាសហើយខ្ញុំយកព្រម មិនបានទេខ្ញុំមិនព្រមទេខ្ញុំមិនព្រមទេសំអាងអីអ្នកគ្រូតែជាស្រីឡើងក្រែជាមួយគេនឹងអាចខ្លាចជាសិស្សរបស់អ្នកគ្រូតែលណាដែរខ្ញុំមិនសុខចិត្ត ក្រោយរបស់អ្នកគ្រូមិនមែនចេះតែរើសផ្ដេសផ្ដាស់អញ្ចឹងទេដឹងមិនអញ្ចឹងទេខ្លាចតែមានពាក្យសម្ដីធ្វើឲ្យខូចដល់ឈ្មោះអ្នកច្នៃម៉ូដដ៏ល្បីល្បាញរបស់អ្នកស្រីផងអ្នកទាំងអស់គ្នាថាមើលតើត្រូវអត់ មែនហើយការសម្រេចចិត្តតាមអារម្មណ៍អញ្ចឹងគឺមានតែទាញតម្លៃសិស្សរបស់អ្នកគ្រូតែឲ្យធ្លាក់ចុះតែប៉ុណ្ណោះបើអញ្ចឹងមែនយើងនៅអាចទុកចិត្តសមត្ថភាពអ្នកគ្រូតែលណាទៀតអត់ អ្នកទាំងអស់គ្នាមើលរោគរបស់នាងឲ្យច្បាស់ទៅរោគនាងពីខាងក្រៅពិតជាមានសាច់ក្រណាត់មិនសូវផលិតមែនក៏ប៉ុន្តែចំពោះការ design ការកាន់និងដេរសុទ្ធតែធ្វើបានល្អជាងអ្នក design ល្បីៗមួយចំនួនសពថ្ងៃទៅទៀត មែនហើយបើមិនមែនកំណត់យើងអត់នោះទេមករកមួយនេះប្រកាសជាមិនអត់នោះទេប្រសិនបើមើលឲ្យចំទៅគឺពិតជាគ្រាន់បើមែន បើខ្ញុំទេមិនខុសទេរោគមួយនេះគឺនាងជាអ្នក design ត្រូវអត់ពេលនេះខ្ញុំប្រើឈ្មោះរបស់មីងលីស្រាប់ទៅហើយគ្មានអ្វីត្រូវប្រកែកនោះទេមិនខុសទេគឺខ្ញុំជាអ្នក design អញ្ចឹងអ្នកទាំងអស់គ្នាគិតមើលទៅថានាងមិនសមធ្វើជាកូនសិស្សរបស់ខ្ញុំទៀតមែនទេ មើលទៅយើងយកច្រឡំជាមួយអ្នកគ្រូតែលណាហើយគិតគិតទៅក៏ត្រូវដែរគាត់គឺជាអ្នកឆ្នៃម៉ូដដ៏ល្បីល្បាញម្នាក់ការសម្រេចចិត្តរបស់គាត់ប្រកាសជាមានមូលហេតុត្រឹមត្រូវហើយ អ្នកគ្រូតៃកម្មវិធីនៅសាលាថ្ងៃនេះគឺបានឧបត្ថម្ភដោយអគ្គនាយកនៃក្រុមហ៊ុនបណ្ដាក់ទុនធំជាងគេនៅហៃឆឹងជាង30លានខ្ញុំមិនខ្វល់ថានាងគឺជាសិស្សស្អីរបស់អ្នកទេខ្ញុំមានសិទ្ធិបណ្ដេញនាងចេញពីទីនេះ មែនហើយឆាប់បណ្ដេញនាងចេញទៅមិនខុសទេមនុស្សដូចជានាងមិនសមចូលរួមកម្មវិធីសាលានោះទេ កម្មវិធីដែលមានតម្លៃជាង30លានមិននឹងអាចឲ្យមនុស្សថោកទាបអញ្ចឹងបំផ្លាញបានទៅ កុំស្មានថានាងមានអ្នកគ្រូតែលណាការពារនាងនាងអាចធ្វើអីតាមតែចិត្តនោះយើងប្រាប់នាងទៅចុះមនុស្សថោកទាបដូចជានាងនេះមិនអាចចូលរួមក្នុងចំណោមមនុស្សជាន់ខ្ពស់ដូចជាពួកយើងជារៀងរហូត អញ្ចឹងខ្ញុំនាំកូនសិស្សរបស់ខ្ញុំទៅជាមួយគ្នាកម្មវិធីសាលាមួយនេះមិនបាច់ចូលរួមក៏បានដែរ អញ្ចឹងមិននឹងកើតទៅកម្មវិធីសាលាមួយនេះខ្ញុំមកជាពិសេសដោយសារតែមានអ្នកគ្រូតាលូណាមកបើសិនជាអ្នកគ្រូតាលូណាមិនចូលរួមផងតើវាមានន័យអីទៅ មកពីនៅក្នុងសាលមួយនេះមានរបស់ដែលធ្វើឲ្យខ្ញុំមិនសប្បាយចិត្តមានពួកគេនៅទីនេះបើមិនសម្អាតចេញទេវាធ្វើឲ្យខ្ញុំមិនស្រួលជាខ្លាំង អ្នកស្រីឈិនពួកយើងសិតតែមកទីនេះដើម្បីតែអ្នកគ្រូតាលូណាសង្ឃឹមថាអ្នកស្រីមិនធ្វើឲ្យពួកយើងខកបំណងទៅចុះអ្នកស្រីឈិនពួកយើងសិតតែស្គាល់គ្នានោះទេពេលដែលពិបាកស្ដាប់គ្មានអ្នកណាគេចង់និយាយនោះទេសូមអ្នកស្រីកុំរំខានកម្មវិធីសាលានេះអីឲ្យគ្រប់គ្នាគេខកបំណងអើខ្ញុំមិនទៅទេខ្ញុំមិនចង់ទៅទេអ្នកដែលគួរទៅគឺជាស្រីចង្រៃម្នាក់នោះទៅ មើលទៅអ្នកស្រីឈិនទាំងដៃជើងរបស់អ្នកស្រីទាំងប៉ុន្មានអ្នកនេះមិនចង់ចាក់ចេញពីទីនេះទេបើអញ្ចឹងខ្ញុំទៅហើយខ្ញុំទៅជាមួយកូនសិស្សរបស់ខ្ញុំទៅចុះតោះកម្មវិធីសាលាមួយនេះមិនចូលរួមក៏គ្មានបញ្ហាស្អីដែរកម្មវិធីតម្លៃ30លានប៉ុណ្ណឹងសង ចាំលើកក្រោយខ្ញុំនឹងឧបត្ថម្ភឲ្យច្រើនជាងនេះ ហឹមអីគេ អូអត់អីនោះទេអ្នកគ្រូទៅលណាអ្នកគ្រូកុំទៅបានអូនបានអ្នកគ្រូទៅពួកយើងនៅទីនេះមានន័យអីទៀតទៅមែនហើយមែនហើយអ្នកគ្រូកុំទៅអីរឿងដល់ដំណាក់កាលនេះទៅហើយអ្នកស្រីឈិនគួរតែចេះក្រែងចិត្តគេឯងផង យើងឆាប់ទៅ ខ្ញុំមិនទៅនោះទេ ឆាប់ទៅជាមួយម៉ាក់តើពួកនេះនៅទីនេះធ្វើអីទៀតនៅចង់ធ្វើឲ្យគេខកចិត្តមិនទាន់គ្រប់គ្រាន់ទេមែនទេកម្មវិធីសាលាថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តណាស់ អ្នកគ្រូសប្បាយចិត្តគឺល្អហើយមានន័យថាមិនបានចំណាយលុយអត់ប្រយោជន៍ទេ អីគេ អូអត់អីនោះទេមានរឿងមួយដែលខ្ញុំចង់សួរអ្នកគ្រូតើអ្នកគ្រូពិតជាឃើញពីទេពកោសល្យរបស់ខ្ញុំមែនតើបានជារកខ្ញុំគឺជាកូនសិស្ស យ៉ាងម៉េចអត់មានទំនុកចិត្តលើរោគដែលឯងឆ្នៃមកដល់ខ្លួនឯងនេះមែនទេ តាមពិតទៅរោគមួយនេះមិនមែនខ្ញុំជាអ្នកឆ្នៃមកទេ អញ្ចឹងតើគេជានរណាត្រូវតែនាំខ្ញុំទៅជួបគេខ្ញុំហ៊ានធានាថាអ្នកដែលអាចឆ្នៃមករួមនេះបានប្រកាសជាមានដងទៅលើវិស័យសម្លៀកបំពាក់ហើយ ល្អខ្ញុំនឹងនាំអ្នកគ្រូទៅជួបនាងនៅពេលក្រោយ ម៉ាត់ណាម៉ាត់ណា ស្រីចង្រៃស្រីចង្រៃយើងនឹងឲ្យនាងស្លាប់ទាំងវេទនា បានហើយបានហើយស្រីដែលកាប់ពីភក់ជ្រំដូចជានាងចឹងនោះអាចឲ្យឯងឈួតដល់ថ្នាក់ហ្នឹងអត់ចេះទឹកអារម្មណ៍មែនពេលក្រោយឲ្យម៉ាក់ទុកចិត្តនិងប្រគល់ក្រុមហ៊ុនឲ្យឯងយ៉ាងម៉េចទៅ គឺដោយសារតែនាងធ្វើឲ្យខ្ញុំមិនអាចក្លាយទៅជាកូនសិស្សរបស់អ្នកគ្រូតាលណាខ្ញុំមិនសន្ចិត្តទេ ហើយអូនៅចង់ខ្លាចជាសិស្សរបស់មនុស្សពិការហ្នឹងទៀតខ្មាស់គេមិនទាន់គ្រប់គ្រាន់ទៀតមែនទេ អញ្ចឹងម៉ែនិយាយមើលឥឡូវធ្វើយ៉ាងម៉េច ក្រែងម៉ាក់ប្រាប់ឯងហើយតើចង់កំចាត់ស្រីចង្រៃម្នាក់នោះត្រូវតែចាប់នៅចំណុចខ្សោយរបស់នាងម៉ាក់ចាំតែមើលទេមនុស្សពិការដូចជាតៃឡូណានោះអាចទទួលយកស្រីដែលបំផ្លាញគ្រួសារអ្នកដទៃមកធ្វើជាកូនសិស្សនាងបានអត់ ខ្ញុំប្រកាសជាចាប់ចំណុចខ្សោយស្រីចង្រៃមីងលីនឹងឲ្យបានមិនឲ្យនាងរស់នៅបានសុខនោះទេ អ្នកនាងអាយូលោកប្រធានឈិនកំពុងតែរងចាំអ្នកនាងនៅសន្តាគារហៃឆាងគាត់បាននិយាយថាប្រសិនបើអ្នកនាងមិនទៅទេគាត់នឹងរងចាំអ្នកនាងរហូត ថាអ្នកមីងហួយហួយទៅអញ្ចឹងមិនក៏លពូឆេក៏អញ្ចឹងដែរ គ្រួសារឈិនចង់បានអ្នកនាងធ្វើជាកូនប្រសារស្រីរបស់គាត់គាត់ខ្លាចអ្នកនាងត្រូវបានអ្នកផ្សេងដណ្ដើមយកទៅបាត់ប្រសិនបើពួកគាត់រងចាំអ្នកនាងបញ្ចប់ការសិក្សា មើលទៅបាយមួយពេលនេះគឺមិនអាចគេចវេះបានទៀតទេ ខ្ញុំលើកថាលោកប្រធានឈិនគឺជាមនុស្សដែលពូកែតើអ្នកនាងមិនចង់ស្គាល់គាត់ទេ លោកពូមើលមិនក៏សុំបីទៅលោកពូក៏អញ្ចឹងដែរ ខ្ញុំគ្រាន់តែឆ្ងល់ថាតើអ្នកនាងគ្រួសាររបស់ខ្ញុំនឹងរកបានស្មារតីល្អបែបណាទៅ លោកពូមើលបើនៅតែអញ្ចឹងទៀតខ្ញុំជប់ខ្វល់ជាមួយលោកពូហើយ បានហើយបានហើយខ្ញុំជប់និយាយទៀតហើយ 相对，让我和你一起远走高飞，触碰的瞬间，相依相偎，我们两人的世界。触碰的瞬间。 យ៉ាងម៉េចហើយអ្នកនាង អត់អីទេលោកពូមើលលោកពូទៅវិញសិនចុះ 下起雨了，站在窗前想你。 អាឡូប៉ាជូខ្ញុំបានតាមនាងមកដល់សន្តាគារហើយចឹងហើយតាមដាននាងឲ្យចំថតឲ្យបានរូបភាពដែលនាងនឹងប្រុសចាំម្នាក់នោះស្និទ្ធស្នាលជាមួយគ្នាប៉ាជូមិញនេះខ្ញុំមិនតែត្រូវនាងមើលឃើញទៅហើយតិចបាយចេះអីយើងគ្រាន់តែឲ្យនាងថតរូបប្រមាណស្លឹកសោះតែក៏ស្លន់ស្លំម្លេះក្រែងនាងចង់បានកបោបនោះមែនទេខ្ញុំបានកក់វាទុកឲ្យនាងហើយមិនមែនមិនអាចឲ្យនាងវិញទេមែនក៏អីប៉ាជូឥឡូវនេះខ្ញុំនឹងតាមដាននាងតទៅទៀតប្រកាសជាថតបានរូបភាពដែលផ្ទុះរករឿងឲ្យឯងមិនខានទេឲ្យសើចង្រៃមីងលីម្នាក់នោះរើខ្លួនមនុស្សអស់មួយជីវិត អីយកក្មួយស្រីរបស់លោកពូឥឡូវនេះអញពេញកំមុំហើយ លោកពូឆេអាណាអ្នកមីងហ៊ុយហ៊ុយ អ្នកមីងរបស់ឯងស្រឡាញ់ស្អាតណាស់គាត់កំពុងតែតុបតែងខ្លួន សម្រាប់របស់អ្នកមីងហ៊ុយហ៊ុយស្អាតពីធម្មជាតិអញ្ចឹងមិនចាំបាច់ make up ច្រើននោះទេ ឯងនេះឥឡូវពូការសំដីមែនតោះពួកយើងទៅទៅជួបអ្នកមីងរបស់ឯង ស្រីចង្រៃមីងលីម្នាក់នេះលើកនេះវាប្រកាសជារើខ្លួនពិបាកហើយខ្ញុំក៏ចំណេញបានកបោកមួយទៀត អេឆាប់មើលទៅមានព័ត៌មានសាលាកំពុងតែផ្ទុះហ៎ ព្រះអើយគឺជាមីងលីងតា មើលទៅប្រុសចាស់ឈរក្បែរនាងទៅដូចជាម្នាក់ក្នុងចំណោមម្ចាស់ភាហ៊ុនសាលារបស់យើងតាអ្នកអភិជននៅហៃឆឹងគឺជាអគ្គនាយកឈី គឺជាសន្តាគារហៃឆឹងតាឬក៏ពួកគេ អី គួរឲ្យស្អប់ខ្ពើមណាស់តែអគ្គនាយកឈីមានប្រពន្ធកូនរួចទៅហើយតាមីងលីបាច់ជាហ៊ានធ្វើរឿងថោកទាបដល់ថ្នាក់ហ្នឹងផងព្រោះតែនឹកឃើញថាមានមិត្តរួមថ្នាក់ដូចជានាងចឹងសូម្បីតែខ្យល់ដង្ហើមក៏ត្រូវនាងបំពុលដែរ 相依相偎，我们两人的世界。 តើនាងចង់ធ្វើស្អីនោះនាងបានធ្វើស្អីខ្លួនឯងប្រកាសជាដឹងហើយថ្នាក់របស់យើងមិនស្វាគមន៍មនុស្សដូចជានាងចឹងទេ បាននៅថ្នាក់ជាមួយនាងគួរឲ្យខ្មាស់គេណាស់ធ្វើឲ្យគេគិតថាថ្នាក់របស់ពួកយើងមានសិស្សស្រីទៅលួចលាក់ជាមួយប្តីរបស់គេ ពួកឯងចង់និយាយពីអីឲ្យប្រកនខ្ញុំមិនដែលបំពេញពួកឯងទេ យើស្រីចង្រៃនេះនៅមិនទទួលស្គាល់ទៀតនាងគិតថាគ្រប់គ្នាមិនដឹងថានាងបានធ្វើរឿងថោកទាបអីខ្លះមែនទេ មានមនុស្សខ្លះមិនឃើញក្តារមឈូសមិនស្រស់តែភ្នែកមែន នៅធ្វើមកមិនដឹងអីទេបើពួកយើងគ្មានផុសតាំងទេពិតជាត្រូវនាងបោកប្រាស់បានទេហើយក ុំនិយាយទៅបែរច្រើនពេកពួកនាងចង់និយាយពីស្អី មនុស្សនៅក្នុងរូបហ្នឹងគឺជានាងត្រូវអត់អញ្ចឹងតាបើជាសុខសុខនាងអាចមានលុយសុទ្ធដល់ទៅ100លានហើយអាចឲ្យអ្នកគ្រូតែលណាទទួលនាងធ្វើជាសិស្សទៀតតាមពិតទៅគឺដោយសារតែការឡើងក្រែរបស់នាងជាមួយលោកអគ្គនាយកឈីសោះ ហេអាមីងលីដ៏សែនល្អរបស់ខ្ញុំអើយខ្ញុំពិតជាកោតសរសើរនាងខ្លាំងណាស់អាចធ្វើរឿងអញ្ចឹងបានទេតែបើនិយាយទៅទោះជាលោកអគ្គនាយកឈីមានអាយុប៉ុណ្ណាក៏ដោយក៏នាងមិនគួរទៅតាក់ទងប្តីគេអញ្ចឹងដែរនាងនេះ នឹងគឺជាខ្ញុំហើយនៅលោកពូឈីពួកនាងអ្នកណាគេជាអ្នកតាមដានខ្ញុំ យោអញ្ចឹងនាងសារភាពឲ្យមែនទេថានាងតាក់ទងប្តីគេពិតមែន អញ្ចឹងខ្លាចតែធ្វើឲ្យនាងខកបំណងហើយខ្ញុំហើយនឹងគ្រួសារឈីក៏មានទំនាក់ទំនងជិតស្និទ្ធជាមួយគ្នាខ្ញុំនិងលោកពូឈីថ្ងៃនោះគ្រាន់តែញ៉ាំបាយជុំគ្នាតែប៉ុណ្ណោះមិនស្មានថាពួកភ្នែកស្មោកគ្រោកដូចជានាងមើលឃើញអ្វីក៏ឃើញតែភាពស្មោកគ្រោកដែរ បាច់ជាគួរឲ្យចង់សើចមែនគ្រួសាររបស់នាងគ្រាន់តែជាអ្នកលក់បន្លែសោះហ៊ាននិយាយថាមានទំនាក់ទំនងល្អជាមួយគ្រួសារអភិជនឈីនៅហើយឆឹងផងនាងចាត់ទុកតែពួកយើងនេះគឺជាមនុស្សឆ្កួតមែនទេ មែនទេនាងគិតថាលោកអគ្គនាយកឈីជាមនុស្សប្រភេទស្អីទៅមនុស្សកំតិចកំទីដូចជានាងមិននឹងអាចឲ្យគាត់ស្គាល់ទៅ មីងលីសូម្បីតែយកសពទាំងថ្ងៃក៏នាងចេះដែរឲ្យចេះឆ្លុះកញ្ចក់មើលមុខខ្លួនឯងផងថាជាមនុស្សប្រភេទអីយើងវិញឃើញច្បាស់ដូចជាថ្ងៃនាងគឺបានឡើងក្រែលោកអគ្គនាយកឈីច្បាស់ណាស់ដល់ដំណាក់កាលនេះហើយនៅចង់ដោះសារទៀត បើនិយាយអញ្ចឹងគឺនាងជាអ្នកតាមដានខ្ញុំហើយ បើជាខ្ញុំតើវាយ៉ាងម៉េចដែរហ៊ានធ្វើរឿងថោកទាបដល់ថ្នាក់ហ្នឹងខ្លាចគេនិយាយធ្វើអី មិនបានជានាងបង្ខូចកេរ្តិ៍ឈ្មោះរបស់ខ្ញុំហើយនៅលោកពូឈី អេជប់ ប្រធានថ្នាក់គឺស្រីចង្រៃម្នាក់នេះដើម្បីតែបានឡើងក្រែជាមួយអ្នកមានហ៊ានតាក់ទងជាមួយនឹងប្តីគេឥឡូវនេះលោកនៅចង់និយាយជួយវាទៀត នៅសាលាមិនអាចបាយគ្នាបានទេជាងលីតើនាងពិតជាធ្វើរឿងទាំងអស់នោះមែនឬ លោកក៏មិនជឿខ្ញុំដែរ តើរូបភាពទាំងអស់ហ្នឹងវាយ៉ាងម៉េចវិញ មុននឹងខ្ញុំបាននិយាយហើយហើយខ្ញុំហើយនឹងគ្រួសារឈីគឺមានទំនាក់ទំនងជិតដិតខ្ញុំហើយនឹងលោកពូឈីគ្រាន់តែតែញ៉ាំបាយជុំគ្នាតែប៉ុណ្ណោះ ក៏ប៉ុន្តែគ្រួសារឆឹងគឺជាគ្រួសារដែលមានបំផុតនៅទីក្រុងនេះពួកគេមិនអាចញ៉ាំបាយជាមួយនាងទៅ បើលោកមិនជឿខ្ញុំទេអញ្ចឹងមិនចាំបាច់សួរទេ ប្រធានថ្នាក់ខ្ញុំបានប្រាប់តាំងពីដើមហើយថាស្រីចង្រៃម្នាក់នេះប៉ិនខាងតាក់ប្រុសមិនស្មានថាដើម្បីតែលុយសូម្បីតែប្រុសចាស់អញ្ចឹងក៏នាងលេបទៅរួចដែរ ហងចៃនាងកុំនិយាយបែបណា សំអាងអីខ្ញុំមិនអាចនិយាយបាននាងហ៊ានតាក់ទងប្តីរបស់គេតែគេចាប់បានហើយតែខ្លាចគេនិយាយធ្វើអីទៅ នាង មីងលីអាស្រីចង្រៃឯងនេះពិតជាពូកែមែនថាតាក់ទងប្តីគេទៅមិនថាទេឥឡូវនេះសូម្បីតែប្រធានថ្នាក់ក៏ត្រូវនាងតាក់ទងបានដែរហើយមើលទៅ ខ្ញុំបាននិយាយហើយមានមុខស្រស់ស្អាតមួយគឺទុកដាក់តាក់ប្រុសអត់រើសមុខជីវិតឯកជនពិតជាច្របូកច្របល់មែនមានអ្នកផ្គត់ផ្គង់លុយផ្សេងមានអ្នកផ្គត់ផ្គង់ភាពកក់ក្ដៅឲ្យផ្សេងទៀតហេអាប្រធានថ្នាក់ដ៏ល្អរបស់យើងអីលើកនេះលោកកុំបន្ទោសពួកយើងឲ្យសោះថាបន្ទោសមកឲ្យលោកក៏ព្រោះតែពួកយើងមិនអាចទទួលយកមនុស្សដូចជានាងនេះមកធ្វើជាមិត្តរួមថ្នាក់បានទេត្រូវអត់មែនហើយចេញពីសាលាទៅឆាប់ ចេញពីទីនេះ ចេញពីសាលាទៅ ចេញពីទីនេះ ចេញពីថ្នាក់របស់យើងទៅ ចេញពីទីនេះ ចេញទៅឥឡូវណាឲ្យតែតំណែងមួយនេះនៅតែមាននាងយល់ថាអ្នកណាគេដែលជាសម័យឲ្យពិតប្រាកដទៅ មីងលីនេះនាងនៅតែគិតថាខ្ញុំគ្រាន់តែចង់ឲ្យនាងចេញពីសាលាតែដឹងមីងលីនាងប្រកាសជាចប់ហើយអ្នកស្រីឈីខ្ញុំគឺឈិនប៉ាជូកម្មវិធីសាលាលើកមុនពួកយើងបានជួបគ្នាម្ដងហើយ តាមពិតគឺជានាងសោះខ្ញុំនៅចាំនាងបាននាងគឺជាកូនស្រីរបស់អ្នកស្រីឈិន មិនខុសទេមិនខុសទេគឺជាខ្ញុំមែនហើយចំពោះរឿងអ្នកប្តីរបស់អ្នកស្រីផាត់ក្បាត់នោះខ្ញុំពិតជាសោកស្ដាយណាស់តែខ្ញុំបានចាប់ខ្សែកញ្ជុងដែលតាក់ទងប្តីរបស់អ្នកស្រីបានហើយ តាមពិតរូបថតទាំងអស់នោះគឺនាងជាអ្នកបង្ហោះសោះ មិនខុសទេនោះគឺជាខ្ញុំក៏ព្រោះតែខ្ញុំមិនអាចទ្រាំមើលស្រីកញ្ជុងដែលប្រើល្បិចថោកទាបដើម្បីតាក់ទងប្តីគេបានទេអ្នកស្រីឆៃរូបថតទាំងអស់នោះគឺខ្ញុំជាអ្នកថតទេខ្ញុំមិននឹងត្រូវស្រីចង្រៃនោះចាប់បានទៅហើយក៏ប៉ុន្តែសំណាងដែលខ្ញុំឈឺ អៀរូបថតទាំងអស់នោះគឺនាងជាអ្នកថត គឺខ្ញុំជាអ្នកថត ចាំមើលលើកហ្នឹងស្រីចង្រៃម្នាក់ហ្នឹងនឹងដោះសារយ៉ាងម៉េចទៅតួឯងគេមកដល់ហើយប្រហែលជាមានលខោនល្អមើលហើយ ធ្វើអំពើថោកទាបទាំងអស់ហ្នឹងសំតែវាញ់អ្នកស្លាប់ទេ ឆាប់ថតទុកបង្ហោះនៅលើអ៊ីនធឺណិតទៅ អ្នកស្រីឆៃមិនក៏វាយខ្ញុំអ្នកស្រីឆៃអ្នកស្រីវាយច្រឡំមនុស្សហើយមែនទេអ្នកដែលអ្នកស្រីគូហើយគឺជាស្រីចង្រៃម្នាក់នោះដែលតាក់ទងប្តីរបស់អ្នកស្រីតើ នរណាឲ្យពួកនាងម មកបង្កាច់ប្តីរបស់ខ្ញុំផាត់ក្បត់ មិនមែនជាការមកបង្កាច់ទេតែវាជាការពិត ភ័យម៉ែរបស់នាងមិនចេះបដៅមែនទេអូកាលនោះម៉ែរបស់នាងក៏ជាប្រពន្ធចុងគេដែរអញ្ចឹងតាបានជាចិញ្ចឹមកូនមកសម្រាប់ដូចជានាងអញ្ចឹងនាងច្មក់អ្នកមីងមានធ្វើឯងភ័យអត់ ធម្មតាអ្នកមីងគឺមិនអញ្ចឹងនោះទេ អីយ៉ាមិនអីនោះទេអ្នកមីងហ៊ុយហ៊ុយខ្ញុំដឹងហើយខ្ញុំដឹងហើយក៏ព្រោះតែរឿងដែលពួកគេមកបង្កាច់ទៅលើលោកពូឈីទៅធ្វើឲ្យអ្នកមីងហ៊ុយហ៊ុយមិនសប្បាយចិត្តយ៉ាងហ្នឹង អីយ៉ានាងច្មក់ឯងនេះពិតជាយល់ការដូចជាឈ្មោះរបស់ឯងមែនមិនក៏ទៅជាអញ្ចឹង ឬក៏ដូចមីងលីនិយាយមែនគ្រួសាររបស់ពួកគេទាំងពីរគឺជាមិត្តភក្តិនឹងគ្នាមិននឹងអាចទៅ ព្រះអើយលខោនមិនក៏ក្លាប់ចាក់ទៅជាអញ្ចឹងវិញ អ្នកស្រីឈីខ្ញុំគិតថាអ្នកស្រីព្រោះតែចង់ការពារស្វាមីតែបែរជាព្រមនិយាយផ្ទុយពីការពិតអញ្ចឹងតែខ្ញុំយល់ថា ទុកឱកាសឲ្យស្រីសាហាយនេះរួចខ្លួនលទ្ធផលចុងក្រោយវារត់តែយ៉ាប់នោះទេអេក៏ឯងជាស្អីគេដែរមាត់ឆ្កែធ្វើឯងជាពាក់ភ្លុកដំរីពួកនាងមើលទៅបើកភ្នែកធំធំរបស់ពួកនាងមើលឲ្យច្បាស់ទៅរូបនេះគឺម្សិលមិញពួកយើងបានទៅហូបបាយនៅសន្តាគារហើយឆឹងហើយក៏ថតញ៉ាំបាយជុំគ្នាកាលពីម្សិលមិញនេះយើងក៏បានចូលរួមដែរពេលក្រោយអ្នកណាហ៊ាននិយាយពាក្យផ្ដេសផ្ដាស់នឹងទៀតគ្រួសារឈីរបស់ពួកយើងនឹងមិនលើកលែងឲ្យជាដាច់ខាត មិនអាចទេក៏មិនអាចនោះទេមិនក៏ទៅជាអញ្ចឹង នេះច្មក់ពួកយើងចេញទៅខាងក្រៅទៅនៅក្នុងថ្នាក់មួយនេះមិនដឹងជារបស់ស្អីខ្លះទេដូចជាថប់ខ្យល់ខ្លាំងណាស់តោះពួកយើងចេញទៅ 在此刻我只要感受你的体温。 មិនក៏ទៅជាអញ្ចឹង ឬក៏មីងលីគឺជាអ្នកមានលាក់មុខ ហើយមិនក៏នាងអាចមានតំណែងតំណងចិត្តដិតជាមួយនឹងគ្រួសារឈីទៅ មិនប៉ិននោះទេប្រកាសជាមិនអាចនោះទេខ្ញុំត្រូវតែចាប់ចំណុចខ្សោយនេះឲ្យបានខ្ញុំនឹងរកការពិតឲ្យបាននេះចាំតែមើលទៅ ជប់សិនមីងលី អ្នកមីងហ៊ុយហ៊ុយខ្ញុំ មិនអីនោះទេអ្នកមីងចាំអីនៅខាងក្រៅ មីងលីខ្ញុំមុននឹងមិនមែនមិនជឿនាងទេ គ្រាន់តែអី ខ្ញុំគ្រាន់តែខ្ញុំគ្រាន់តែបារម្ភពីនាង ហើយយ៉ាងម៉េចទៀតលោកបារម្ភខ្ញុំក្នុងនាមជាអី ខ្ញុំក្រែងពួកយើងគឺជាមិត្តភក្តិនឹងគ្នាហី មិត្តភក្តិលោកមិនស័ក្តិសមធ្វើជាមិត្តភក្តិរបស់មីងលីទេមិត្តភក្តិគួរតែជឿជាក់គ្នា នាងនិយាយល្អស្ដាប់ណាស់មានតំណែងតឡជាមួយគ្រួសារឈិនចុះហេតុអ្វីបានជានាងនាងមិនប្រាប់ខ្ញុំផងនាងក៏មិនទុកចិត្តខ្ញុំដែរ នៅពេលដែលមនុស្សគ្រប់គ្នាគេមិនជឿខ្ញុំខ្ញុំបាននិយាយហើយហើយគ្រាន់តែលោកជឿឬជឿឬក៏មិនជឿមិនជឿពេលគឺជារឿងរបស់លោកគឺមិនពាក់ព័ន្ធនឹងខ្ញុំទេ មីងលី អ្នកមីងហ៊ុយហ៊ុយរឿងមុននឹងពិតជាអរគុណអ្នកមីងខ្លាំងណាស់ អាយ៉ាអរគុណធ្វើអីទៅអ្នកមីងចេញមកមកលើកនេះគឺមិនមែនសុទ្ធតែដើម្បីឯងនោះទេក៏ដើម្បីលោកពូឈីឯងដែរអ្នកមីងខ្លាចតែកូនត្រូវគេបង្ខូចគេឈ្មោះនោះទេ សុំទោសផងសុទ្ធតែមកពីខ្ញុំបើមិនមែនដោយសារតែខ្ញុំទេលោកពូឈីក៏មិនត្រូវគេបង្ខូចគេឈ្មោះអញ្ចឹងដែរ អាយ៉ូមិននឹងអាចនិយាយអញ្ចឹងកើតទៅគឺមកពីពួកយើងមិនបានគិតគូរឲ្យបានដិតដល់នឹកតែចង់ណាត់ឯងញ៉ាំបាយឯងក៏ដឹងដែរអ្នកមីងហើយនឹងលោកពូឈីរបស់ឯងគឺចាត់ទុកឯងដូចជាកូនបង្កើតតាំងពីដើមមកបើឯងមកធ្វើជាកូនប្រសាររបស់យើងទៀត អ្នកមីងហើយនឹងលោកពូឈីរបស់ឯងច្បាស់ណាស់គឺមានលេខ3ចំនួនហើយ នាង អាយ៉ាអ្នកមីងដឹងហើយមនុស្សដែលចាំចូលស្ដីដណ្ដឹងឯងគឺមិនតិចនោះទេគ្រួសារឈីយើងក៏តម្រង់ជួមិនតាន់គេដែរមានតែសង្ឃឹមថាឯងយល់មកដល់អ្នកមីងហើយនឹងលោកពូរបស់ឯងជួបមុខមកប្រុសស្រីឈុនរបស់ឯងម្ដងទៅ អ្នកមីងហ៊ុយហ៊ុយបើមានឱកាសចាំខ្ញុំទៅជួបគាត់ទៅចុះឥឡូវនេះខ្ញុំគ្រាន់តែចង់ផ្ដោតទៅលើការសិក្សាតែមួយមុខគត់ ល្អអ្នកមីងក៏មិនចង់ឲ្យឯងពិបាកនោះដែរ តាមពិតស្រីចង្រៃម្នាក់ហ្នឹងតាក់ទងអ្នកប្រុសគ្រួសារឈីសោះស្រីចង្រៃដែលកាត់ចេញពីភក់ជ្រាំប្រើវិធីអីទៅតើអាចតាក់ទងគ្រួសារឈីបានមិនបានទេយើងមិនអាចឲ្យស្រីចង្រៃនេះសុំតាមបំណងបានទេយើងគឺជាកូនស្រីគ្រួសារឈិនទាំងមូលមិននឹងអាចចាញ់ស្រីចង្រៃឯងបានទេ តើនាងហៅខ្ញុំមកទីនេះធ្វើអី ក្រែងឯងចង់ចាត់ការស្រីចង្រៃមីងលីនោះមែនទេលើកមុនកាលពីនៅលើភ្នំគឺធ្វើមិនបានសម្រេចស្ដាយខ្លាំងណាស់មែនទេ នាងនឹកខ្ញុំមែន ខ្ញុំលើកនេះនឹងជួយឯងបង្កើតឱកាសម្ដងទៀត តើខ្ញុំមិននឹងអាចមានឱកាសទៅធ្វើអញ្ចឹងចំពោះនាងទៅ ឯងផ្ញើคลิปវីដេអូមួយនេះឲ្យតែនាងទៅបើនាងមិនព្រមមកជួបឯងតែម្នាក់ឯងទេឯងក៏ប្រាប់នាងថានឹងបង្ហោះคลิปវីដេអូមួយនេះនៅលើអ៊ីនធឺណិត ហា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  ស្រីថោកទាបចាំមើលនាងនឹងធ្វើយ៉ាងណាទៅនៅពេលដែលគេដឹងថានាងគឺជាមនុស្សស្រីដែលត្រូវបានដេកជាមួយនឹងមនុស្សប្រុសរាប់ម៉ឺននេះចាំមើលតើនាងនឹងយកមុខទុកឯណា ប្អូនស្រីឯងត្រូវតែឆាប់ជាសះស្បើយណាយើងនឹងមិនលើកលែងឲ្យពួកឯងទេ តើនាងឈរនៅទីនេះម្នាក់ឯងធ្វើអ្វីបើមិនអញ្ចឹងទេទៅផឹកកាហ្វេជាមួយខ្ញុំទៅ ខ្ញុំមិនហ៊ានផឹកកាហ្វេដែលឯងទេខ្ញុំទេវីដេអូឃ្លីបមួយហ្នឹងគឺឆាន់បើជួយជាអ្នកឯងឯងមែនទេគឺនេះជាអ្នកហាឯងឯមក ត្រូវហើយតើវាយ៉ាងម៉េច ឯងធ្វើតាមបញ្ជារបស់នាងទាំងអស់ហ្នឹងគឺដោយសារតែនាងអត់លុយឯងក៏មិនតិចដែរត្រូវអត់អ្វីដែលនាងអាចឲ្យតែឯងបានខ្ញុំក៏អាចឲ្យឯងបានដែរខ្ញុំលើថាឯងពូកែលេង snooker ណាឥឡូវចេះវិញពួកយើងប្រកួតគ្នាទៅប្រសិនបើឯងយកឈ្នះខ្ញុំលុយទាំងអស់នេះនឹងក្លាយទៅជាលុយរបស់ឯងហើយនឹងមានកាន់ដែលមានលុយ1លាននេះទៀត មួយលានតើខ្ញុំមានហេតុផលអ្វីត្រូវជឿនាង ខ្ញុំហើយនឹងប្រពន្ធលោកប្រធានជីគឺមានទំនាក់ទំនងល្អជាមួយគ្នាឯងគួរតែលឺហើយគាត់ក៏ជាគ្រួសារដែលមានជាងគេបំផុតនៅទីក្រុងហៃឆាំងនេះដែរសម្រាប់គ្រួសាររបស់គាត់លុយប៉ុណ្ណឹងមិននឹងគិតថាច្រើនទៅប្រសិនបើឯងមិនជឿខ្ញុំទេពួកយើងអាចទៅធនាគារឆែកមើលជាមួយគ្នាបាន ប្រសិនបើនាងពិតជាចាញ់មែននាងប្រគល់លុយមួយលានមកខ្ញុំ ប្រកាសហើយឲ្យតែឯងអាចធ្វើបាន បានតាខ្ញុំសន្យា មួយដៃកំណត់ចាញ់ឈ្នះតែយ៉ាងម៉េចដែរទៅទៀតទេមែនទេ មិនមែនជាខ្ញុំទេគឺជានាងគឺនាងចង់ធ្វើបាបខ្ញុំ អាចោមម៉ាស៊ីតឯងហ៊ានធ្វើមិនហ៊ានទទួលសុខចិត្តយកមនុស្សស្រីម្នាក់មកបាំងមុខរបស់ឯង ខ្ញុំមិនលើកលែងឲ្យនាងជាដាច់ខាត អ្នកដែលវាលោកគឺមិនមែនជាខ្ញុំទេតើលោកមកខឹងខ្ញុំធ្វើអីទៅបាននេះមើលតបោរបស់ឯងឥឡូវនេះទៅគ្រាន់តែឃើញក៏ចង់ខឹងដែរលបងផ្ដោមេរៀនឲ្យគេទៅ បងធំបងធំខ្ញុំលែងហ៊ានទៅហើយខ្ញុំលែងហ៊ានទៅហើយខ្ញុំខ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 ហើយខ្ញុំលែងហ៊ានទៅហើយ បងធំកុំខឹងអី ស្អីគេឯងមានមធ្យោបាយ មិនមែនជារឿងធំដុំស្អីទេបងប្រុសតើឲ្យខ្ញុំជាអ្នកដោះស្រាយទៅបានហើយ បងប្រុសអរគុណដែលបងជួយខ្ញុំ ពួកយើងទៅនិយាយគ្នាក្នុងបន្ទប់ទៅ ខ្ញុំគិតថាគេធ្វើខុសចំពោះអ្នកនាងអាយុគេប្រកាសជាសួយធ្ងន់ហើយ អឺអអាម៉ាស៊ីម្នាក់នេះពិតជាបកកែស្រែកមែន តើអញបានធ្វើអ្វីខ្លះចំពោះគេ នេះលោកមើលវីដេអូទៅ អីឯងនេះពិតជាគួរឲ្យស្អប់មែន បានហើយបានហើយជួយមើលជួយមើលជួយមើល ខ្ញុំទៅនិយាយជាមួយគេ 天色暗了，下起雨， ភ្ញាក់ឡើង 站在窗 ភ្ញាក់ឡើង 前，你会在哪？ អាយស្អីថប់ទៀតខ្ញុំមិនលើកលែងនេះជាដាច់ខាតអាយអើយ វីដេអូមួយនេះពួកយើងអាចបដូរយកវីដេអូរបស់ចិនប៉ាជួបានហើយ វីដេអូទាំងអស់នេះគឺនាងជាអ្នករៀបចំ ឥឡូវនេះឯងនឹងក៏វាយឺតពេកដែរ មិនត្រូវទេមិនត្រូវទេនេះប្រកាសជាមិនមែនជាមីងលីទេនេះប្រកាសជាមិនមែនទេ ពិតជាស្មានមិនដល់ទេថាឯងគឺជាមនុស្សទី1ដែលដឹងថាយើងមិនមែនជាមីងលី ហេតុអ្វីទៅ ពេលដែលពួកឯងធ្វើបាបប្អូនស្រីរបស់យើងតើពួកឯងមានដែរគិតថាហេតុអីទេ គឺឆិនបៅជូនេះជាអ្នកបញ្ជាពួកយើងធ្វើអញ្ចឹងពួកយើងមិនអាចមកស្ដាប់នាងទេដោយសារតែនាងច្នៃប្អូនប្រុសរបស់អ្នកនាងបានជានាងប្រើល្បិចទាំងអស់នេះដើម្បីធ្វើបាបប្អូនស្រីរបស់អ្នកនាង យើងមិនចង់ស្ដាប់ពាក្យដោះសាររបស់ពួកឯងទៀតទេប្រសិនបើឯងហ៊ានឲ្យខ្ញុំលើពាក្យសម្ដីអត់ប្រយោជន៍របស់ឯងទៀតខ្ញុំនឹងឲ្យឯងរស់នៅពិបាកជាងស្លាប់ទៅទៀត បងស្រីបងស្រីបងនិយាយអ្វីក៏ខ្ញុំស្ដាប់តាមបងដែរសូមបងកុំធ្វើវីដេអូបែកធ្លាយអីបង ខ្ញុំចង់បានវីដេអូទាំងអស់នៅក្នុងដៃរបស់ចិនប៉ាជូ ល្អខ្ញុំប្រកាសជាធ្វើខ្ញុំប្រកាសជាធ្វើបាន នៅមានទៀតនៅពេលដែលពួកឯងបាននាំប្អូនស្រីរបស់យើងទៅក្រោយភ្នំតើពួកឯងបានធ្វើអីខ្លះចំពោះនាងគ្រូពេទ្យបាននិយាយថានាងត្រូវរបួសដោយសារតែផ្លែធ្នូខ្ញុំចង់ដឹងរឿងហេតុការណ៍ទាំងអស់ហ្នឹង គឺឆិនបៅជូនាងគឺជាអ្នកធ្វើនាងគឺជាអ្នកបាញ់នាងគឺជាអ្នកបាញ់ ខ្ញុំនិយាយឲ្យថាខ្ញុំចង់ដឹងរឿងហេតុការណ៍ទាំងអស់ហ្នឹងប្រសិនបើខ្ញុំដឹងថាឯងនិយាយកុហកខ្ញុំខ្ញុំនឹងបង្ហោះវីដេអូរបស់ឯងដែលត្រូវបានគេរំលោភនេះនៅក្នុងអ៊ីនធឺណិត ខ្ញុំនិយាយខ្ញុំនិយាយខ្ញុំនិយាយប្រាប់ទាំងអស់ខ្ញុំនិយាយប្រាប់ទាំងអស់រឿងទាំងអស់ហ្នឹងគឺបែបហ្នឹង ពួកឯងដូចជាហួសហេតុពេកហើយ បងស្រីអ្វីដែលខ្ញុំគួរនិយាយខ្ញុំនិយាយអស់ហើយ ត្រឡប់ទៅវិញធ្វើជារលកក្នុងផ្ដាច់ទំនាក់ទំនងចិត្តដល់ទាំងអស់ជាមួយពួកគេមិនអនុញ្ញាតឲ្យមានការថតថយទេ ហ៎ យ៉ាងម៉េចឯងមិនយល់ព្រមទេ មិនមែនទេខ្ញុំខ្ញុំមិនចេះ ខ្ញុំនឹងឲ្យលេខារបស់ខ្ញុំបង្រៀនឯង អ្នកនាងអាយូការសួរចម្លើយហងធានតើយ៉ាងម៉េចដែរតើត្រូវការឲ្យខ្ញុំស៊ើបសួរបន្ថែមទេ មនុស្សមិនស្មោះត្រង់តែមានប្រយោជន៍តាមពិតទៅគេគឺចង់លើកតំណែង លោកពូមើលខ្ញុំមានរឿងចង់មកខានលោកពូបន្តិច ហួងធានតែឯងនិយាយថាឯងបានថតវីដេអូដែលមីងលីត្រូវបានគេរំលោភមែនទេចាណាវីដេអូ នាងកុំប្រញាប់ឯណារបស់ដែលខ្ញុំត្រូវការ តែឯងចង់បានវីដេអូដែលមីងលីត្រូវបានគេប្រមាថពីមុនធ្វើអី ខ្ញុំថ្មីថ្មីនេះទើបតែស្គាល់ website មួយអ្នកដែលចូលមើល website ហ្នឹងសុទ្ធតែជាអ្នកដែលចំណាយលុយមើលវីដេអូ ឯងចង់លុបវីដេអូទាំងអស់ហ្នឹងខ្ញុំឯងអេឯណារបស់ដែលយើងចង់បាន ខ្ញុំមានក៏ប៉ុន្តែវីដេអូមួយនេះនាងគួរតែបាន backup ទុកហើយខ្ញុំគឺត្រូវការវីដេអូដើមបើមិនអញ្ចឹងទេភ្ញៀវរបស់ខ្ញុំគាត់ប្រកាសជា report ខ្ញុំ ប្រកាសហើយខ្ញុំមិនបាន backup នោះទេសម្រាប់ខ្ញុំវីដេអូទាំងអស់នេះគ្រាន់តែជារបស់អត់ប្រយោជន៍តែប៉ុណ្ណោះខ្ញុំនៅថ្ងៃអនាគតនឹងក្លាយទៅជាអ្នករចនាដ៏ល្បីម្នាក់ជាបុគ្គលសាធារណៈមិនត្រូវការវីដេអូទាំងអស់នេះទេទេពេលដែលខ្ញុំថតវីដេអូនេះដំបូងគឺគ្រាន់តែចង់ធ្វើបាបនិងប្រមាថមីងលីតែប៉ុណ្ណោះបើខ្ញុំមានផាត់តាដែលមីងលីត្រូវបានគេរំលោភហើយខ្ញុំក៏មិនត្រូវការវីដេអូទាំងអស់នេះទៀតដែរ ហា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 របស់ខ្ញុំយកបានហើយ នេះឯងខົບខិតជាមួយអ្នកដទៃ Surprise មិនក៏នេះនៅទីនេះនេះឯងទាំងពីរខົບខិតគ្នា ខ្ញុំសូមធានាថាឆិនប៉ៅជូនាងប្រកាសជាមិនទាន់ copy វីដេអូនេះចេញទេ ហួងធានឯងហើយនឹងស្រីបិសាចម្នាក់នេះហ៊ានខົບខិតគ្នាធ្វើបាបយើងផង ឆិនប៉ៅជូយើងមិនចង់លើពាក្យសម្ដីថោកទាបរបស់នាងតទៅទៀតទេ នៅចំពោះមុខបងស្រីមីងលីសូមនាងនិយាយត្រឹមតែបន្តិច ហួងធានឯងកាលពីមុនកុំដោយសារតែខ្ញុំទេកុំអីឯងត្រូវបានពួកបាសង្គមសម្លាប់ លុយនោះទេនេះនៅក្នុងកាតមួយនេះគឺមានលុយ100000ទោះបីជាអ្នកម៉ាក់របស់នាងមិនសមនឹងតម្លៃជាមួយលុយទាំងអស់នេះក៏ពិតមែនក៏ប៉ុន្តែគ្រួសារឆិនរបស់ខ្ញុំថ្លៃថ្នូរខ្ពង់ខ្ពស់ចាត់ទុកថាពួកយើងធ្វើបុណ្យជាមួយពួកឯងទៅចុះ អ្នកម៉ាតែអ្នកម៉ាមិនដឹងទេឬលុយ100000នេះមិនដឹងថានាងទៅដេកជាមួយមនុស្សប្រុសប៉ុន្មានអ្នកទេបានអាចរកបាននាងឆាប់យកលុយទាំងអស់នេះចាក់ចេញពីផ្ទះរបស់យើងទៅតែនាងមើលស្អីនាងមកទៅនេះក៏ដើម្បីតែលុយឯងយើងប្រាប់នាងទៅចុះជីវិតរបស់ម្ដាយនាងនឹងមិនស្មើនឹងលុយប៉ុន្មានម៉ឺននឹងផងយើងឆាប់យកលុយមួយនេះហើយចេញពីផ្ទះរបស់យើងទៅយោយ៉ាងម៉េចហើយនាងប្រាប់ទទួលយកហើយ បើនាងបានលុយហើយក៏ឆាប់ចេញទៅគ្រួសារឆិនរបស់ខ្ញុំបន្តិចទៀតនេះនឹងទៅកម្មវិធីដ៏សំខាន់មួយគ្មានពេលវេលាមកប្រកែកជាមួយនាងទេ ខ្ញុំខ្លាចតែកម្មវិធីថ្ងៃនេះគ្រួសាររបស់នាងមិនអាចទៅបានទេតែនាងចាំមានធ្វើម៉េច មើលតែនាងក្មេងទេតែសម្ដីថ្លោះគ្រាន់បើដែរគិតថាខ្លួនឯងទៅដេកជាមួយប្រុសប៉ុន្មាននាក់ហើយខ្លួនឯងអស់ចាស់ហើយមែនទេខ្ញុំឲ្យយោបល់នាងនៅក្មេងកុំមានអំនួតក្អេងក្អាងពេកគួរតែសម្អាតភាពស្អាតស្អំរបស់ខ្លួនឯងទើបជារឿងសំខាន់ជាង លុយ100000នេះចាត់ទុកថាយើងប៉ះពើឲ្យអ្នកទាំងពីរវិញ តែឯងចាំមានធ្វើម៉េច ស្រីចង្រៃហ៊ានវាយម៉ាក់របស់យើងផងអាហ៊ានវាយម៉ាក់របស់យើងផងហ៊ានវាយម៉ាក់របស់យើងផងនេះហ៊ានវាយម៉ាក់របស់យើងផងហ៊ានវាយម៉ាក់របស់យើង 在此刻，我只要感受你的体温，心里的角落只剩我眼泪划过。哦，今晚好孤单，想要你陪伴，尽快靠过来。 ឆាប់ទៅក្រុមហ៊ុននាងគ្រប់ទៅ បាទអ្នកនាង 相对，让我和你一起远走高飞，触碰的瞬间相依相偎。我们 អ្នកនាងប្រធានកំពុងតែចាំអ្នកនាងសូមចេញចូលទៅក្នុងទៅ 触碰的瞬间慢慢 គេថាអ្នកនាងប្រធានអីសួស្តីខ្ញុំគឺជាប្រធានក្រុមហ៊ុនឈិនក្រុមខ្ញុំមកថ្ងៃនេះគឺដើម្បី 四目相对，我们两人的心。 មីងនេះមិនក៏ជាស្រីថោកទាបអញទៀតហើយ ខ្ញុំនឹងហើយគឺជាប្រធានអីដែលនាងកំពុងតែរក មិនអាចនោះទេនាងមិននឹងអាចជាប្រធានក្រុមហ៊ុនមីងគ្រប់ទៅ ពិតជាស្មានមកដល់ទេថានាងអ្វីទៅជួបខ្ញុំនាងមកតែតាក់ទងលោកប្រធាននេះ នេះប្រកាសជាលួចមកការិយាល័យរបស់អ្នកនាងប្រធាន AI ហើយនាងឆាប់ចេញពីទីនេះទៅ ក្រែងនាងចង់ជួបខ្ញុំឯងនាងបានជួបខ្ញុំហើយហើយនេះបានជាចង់មកដឹងខ្ញុំចេញទៀតឆិនប៉ៅជូពួកយើងទាំងពីរគឺបានស្គាល់គ្នាយូរណាស់មកហើយយ៉ាងម៉េចនាងនៅតែមើលមិនដឹងទៀត មិនត្រូវទេមនុស្សស្រីថោកទាបដូចជានាងមិននឹងអាចជាប្រធាន AI ទៅឯណាមនុស្សឯណាមនុស្សឆាប់ចាប់យកស្រីថោកទាបនេះចេញទៅចាប់នាងចេញទៅឆាប់មកចាប់នាងចេញទៅ ឆាប់ចាប់នាង តើពលកំពុងធ្វើអីណាពលចាប់មនុស្សខុសហើយឆាប់លេបខ្ញុំទៅខ្ញុំគឺជាប្រធានក្រុមហ៊ុនឈិនគ្រប់ណាខ្ញុំមកទីនេះពិភាក្សាការងារពលឆាប់ចាប់ស្រីថោកទាបម្នាក់នេះទៅតើពួកឯងមិនលើកខ្ញុំទេខ្ញុំប្រាប់ពួកឯងទៅចុះខ្ញុំគឺជាប្រធានក្រុមហ៊ុនឈិនគ្រប់ត្រឹមរយៈពេលតែប៉ុន្មាននាទីទេខ្ញុំនឹងធ្វើឲ្យពួកឯងបាត់មកពីទីក្រុងនេះឆាប់លេបខ្ញុំទៅ ឆិនប៉ៅ ប៉ៅជូតើនាងមើលមិនឃើញឬក៏នាងធ្វើជាមើលមិនឃើញតើនាងចង់ឲ្យខ្ញុំជួយនាងអត់លោកពូមេសូមលោកពូជួយ update ទិន្នន័យរបស់ខ្ញុំទាំងអស់ទៅលើអ៊ីនធឺណិតឲ្យនាងបានឃើញទៅលេងនាងទៅ 一起远走高飞，触碰的瞬间相依相偎，我们两人的 មិនអាចនោះទេប្រកាសជាមិនអាចនោះទេនាងមិននឹងអាចជាប្រធាន AI ទេនាងគ្រាន់តែជាស្រមោលដែលវានៅក្រោមបាត់ជើងយើងតែប៉ុណ្ណោះមិនអាចនោះទេ ឈិនប៉ៅជូនរណាគេជាអ្នកធ្វើអ្នកនឹងជាអ្នកទទួលនាងធម្មតាគឺតែងតែពឹងផ្អែកទៅលើគ្រួសាររបស់នាងបានជានាងហ៊ានប្រហឿនដើរធ្វើបាបគេឥឡូវនេះគឺដល់ពេលរបស់នាងម្ដងហើយយ៉ាងម៉េចនាងមិនអាចទទួលយកបានមែនទេ ចុះពេលដែលនាងធ្វើបាបបងស្រីរបស់យើងតើនាងមានអាណិតគេដែរទេបងស្រីនាងមិនមែនជាមីងលីទេ ត្រូវខ្ញុំមិនមែនជាមីងលីទេតែខ្ញុំគឺជាបងស្រីរបស់មីងលីមីងអ៊ីបងស្រីរបស់ខ្ញុំដោយសារតែនាងឥឡូវនេះគឺកំពុងតែព្យាបាលនៅមន្ទីរពេទ្យក៏មិនដឹងថាស្លាប់រស់នៅឡើយទេអ្នកម៉ាក់របស់ខ្ញុំវិញក៏ដោយសារតែម៉ាក់របស់នាងជីវិតដែលនៅសល់របស់គាត់គឺអាចនៅតែក្នុងមន្ទីរពេទ្យទេហើយខ្ញុំនឹងប្រើនូវសិទ្ធិអំណាចទាំងអស់ឲ្យម៉ែកូនរបស់ពួកឯងសងនូវតម្លៃដែលស័ក្តិសមបំផុត តែនាងចង់ធ្វើអី 我和你一起远走高飞，触碰的瞬间相依相偎。 តើនេះគឺជាអ្វីនាងមើលដល់ខ្លួនឯងទៅគ្រួសារជនរបស់នាងបានធ្វើអំពើអាក្រក់ជាច្រើនបើមិនអញ្ចឹងទេខ្ញុំមិននឹងអាចរកផុសតាងបានយ៉ាងលឿនបែបនេះទេផុសតាងទាំងអស់នេះខ្ញុំបានប្រមូលមកអស់ហើយទាំងការកិច្ចពន្ធអំពើពុករលួយខ្លែងបន្លំសែងអំពើហិង្សាគ្រប់ផុសតាងទាំងអស់សុទ្ធតែអាចធ្វើឲ្យគ្រួសារជនរបស់នាងរលាកបាត់បានគ្រប់ពេលដើម្បីតែផុសតាងទាំងអស់នេះបុគ្គលិករបស់ខ្ញុំទាំងអស់គឺបានដាក់ប្រមូលទុកមកឲ្យខ្ញុំ ខ្ញុំសុំវល់នេះខ្ញុំសុំវល់នាងខ្ញុំនឹងឲ្យលុយនាងខ្ញុំនឹងឲ្យលុយនាងនាងចង់មកលុយប៉ុន្មានក៏ខ្ញុំឲ្យនាងដែរខ្ញុំសុំនាងកុំយកផុសតាងទាំងអស់នេះទៅឲ្យប៉ូលីសអីខ្ញុំសុំវល់នាង លុយទោះបីជានាងយកលុយទាំងអស់ពីផ្ទះរបស់នាងមកឲ្យខ្ញុំក៏ខ្ញុំមិនត្រូវការដែរដឹងថាខ្ញុំត្រូវការអ្វីទេខ្ញុំនឹងធ្វើឲ្យគ្រួសាររបស់នាងបាត់មុខពីទីក្រុងនេះគ្រួសាររបស់នាងបាត់មុខពីទីក្រុងនេះចាំពេលដែលម៉ាក់របស់នាងអាចចេញពីមន្ទីរពេទ្យបានហើយគេនឹងត្រូវបញ្ជូនទៅមន្ទីរឃុំឃាំងហើយចំណែកនាងវិញអស់គ្រួសារជាខ្នងបង្អែកហើយតើនាងនឹងគិតយ៉ាងម៉េចទៀត សុំវល់សុំវល់អ្នកនាងអីខ្ញុំសុំវល់ដល់លែងខ្ញុំតើតើការខ្ញុំម្ដងទៀតតើតើការខ្ញុំម្ដងទៀតតើខ្ញុំខ្ញុំខ្ញុំនឹងមិនធ្វើរឿងទាំងអស់នេះទៀតទេខ្ញុំលែងហ៊ានធ្វើទៀតហើយខ្ញុំលែងហ៊ានធ្វើទៀតហើយខ្ញុំសុំវល់អ្នកនាង នាំនាងចេញទៅ លែងខ្ញុំតើលែងខ្ញុំតើលែងខ្ញុំតើអ្នកនាងតើការខ្ញុំម្ដងទៀតតើ ឯងនិយាយមកតើមានកាយទៅខ្ញុំចង់ប្រាប់ឯងថាខ្ញុំគ្មានពេលទំនេរទេអត់មានទេចាប់តាំងពីពេលដែលគ្រួសារឯងមានបញ្ហាមកលោកប៉ាអ្នកម៉ាក់របស់ខ្ញុំមិនឲ្យខ្ញុំរាប់អានឯងតទៅទៀតទេដោយសារតែខ្ញុំយកមកដែលពួកយើងធ្លាប់រាប់អានគ្នាកាលពីមុនបានជាខ្ញុំមកជួបឯង ថៅស៊ីងតែឯងចាំមានន័យថាយ៉ាងម៉េច ខ្ញុំមានន័យថាម៉េចគឺម៉ាក់របស់ឯងនៅក្នុងមន្ទីរឃុំឃាំងឯងវិញគ្រាន់តែជាកូនស្រីអ្នកទោសតែប៉ុណ្ណោះតែឯងគិតថាខ្លួនឯងនៅតែជាកូនស្រីអ្នកមានទៀតមែនទេក៏មិនដោយសារតែខ្ញុំយកមករបស់ឯងទេបើមិនអញ្ចឹងទេយើងក៏មិនអង្គុយនិយាយជាមួយឯងដែរ ថៅស៊ីងឯងដូចជាភ្លេចទំនាក់ទំនងពួកយើងតាំងពីកាលពីមុនលឿនម្លេះតែឯងមិនដឹងអត់ថានរណាគេជាអ្នកធ្វើឲ្យគ្រួសាររបស់យើងទៅជាបែបនេះ នរណាគេ រងចាំវ៉ាន់ចែកអីមើលចាំនិយាយទៀត យោក្រៃនេះគឺជារោគថ្មីដែលគេទៅនឹងចេញតាឯងមិននឹងអាចពាក់វាទៅ ថ្មីថ្មីនេះខ្ញុំទៅតែរកបានមិត្តប្រុសថ្មីម្នាក់គេគឺជាកូនអ្នកមានប្រចាំទីក្រុងតូក្យូ កូនអ្នកមានប្រចាំទីក្រុងតូក្យូតែនាងតើឯងស្គាល់គេតាមរបៀបណា ខ្ញុំស្គាល់គេតាមរបៀបណាមានអីតាក់ទងជាមួយនឹងឯងទៅតើឯងចំណែនខ្ញុំមែនទេ ខ្ញុំនឹងចំណែនឯងឯងគ្រាន់តែឡើងក្រេដេកជាមួយគេតែប៉ុណ្ណោះ បានហើយថ្ងៃនេះខ្ញុំមានរឿងចង់ពិភាក្សាជាមួយពួកឯងតើពួកឯងឆ្លោះគ្នាធ្វើអីទៅ ឆាប់និយាយចេញមកតើមានរឿងអី តើពួកឯងមិនដឹងអត់ថាស្រីកញ្ជ្រោងដែលរៀននៅសាលារបស់ពួកយើងនេះមិនមែនជាមីងលីទេតែនេះគឺជាបងស្រីរបស់មីងលីគឺមីងអ៊ី តើឯងកំពុងតែនិយាយពីស្អីហ្នឹង ត្រូវហើយបងស្រីរបស់មីងលីមានអីតាក់ទងជាមួយនឹងពួកយើងទៅមីងលីពិតប្រាកដនាងកំពុងតែព្យាបាលនៅក្នុងមន្ទីរពេទ្យហើយបងស្រីរបស់នាងបានបន្លំខ្លួនធ្វើជាប្អូនស្រីរបស់នាងដើម្បីតែសងសឹកពួកយើង ស្អីគេ ខ្ញុំឥឡូវនេះក៏ចោទពួកឯងជួយខ្ញុំរឿងមួយហឹឈិនតើជូឯងកំពុងតែបញ្ជាខ្ញុំម៉ាក់របស់ឯងឥឡូវនេះកំពុងតែនៅមន្ទីរឃុំឃាំងតើថ្លៃប្រហែល អស់2000 មិនចាំបាច់អត់ទេ អ្នកគ្រូសាស្ត្រាចារ្យអ្នកនាងអាយុប្រសិនបើអ្នកទាំងពីរមានពេលឧស្សាហ៍មកលេងសាលារបស់ពួកយើង ខាងសាលារបស់លោកមានក្មេងស្រីម្នាក់ឈ្មោះឈិនប៉ៅជូតើលោកដោះស្រាយយ៉ាងម៉េចហើយ ពួកយើងបានបណ្ដេញយើងចេញពីសាលាហើយ លោកនាយកអ៊ីខ្ញុំចង់ឲ្យសាលាពីពេលនេះតទៅមុនទទួលសិស្សណាម្នាក់ឲ្យចូលរៀនត្រូវសិក្សាប្រវត្តិសិស្សម្នាក់នឹងជាមុនសិន បាទបាទបាទអ្នកនាងអាយុពិតជាមានប្រសាសន៍ត្រឹមត្រូវ ស្រីថោកទាំងអ្នកបានបំផ្លាញគ្រប់យ៉ាងរបស់យើងទាំងអស់ថ្ងៃនេះយើងត្រូវតែសម្លាប់នាងយើងនឹងមិនលើកលែងឯងទេ ឈិនប៉ៅជូតើនេះចោទពួកយើងធ្វើយ៉ាងម៉េចទើបនាងអាចដោះលែងពួកយើងនាងឥឡូវនេះស្អីក៏គ្មានទេដែរកាន់កំបិតចង់សម្លាប់គេតាមផ្លូវតើនាងគិតតែគ្រួសារឈិនរបស់នាងនៅការពារនាងតទៅទៀតមែនទេយល់ល្អនាងគួរតែទៅមន្ទីរឃុំឃាំងជួបម៉ាក់របស់នាងទៅ សន្តិសុខសន្តិសុខឆាប់នាំសាច់ម្នាក់ចេញទៅ មិនអាចទេខ្ញុំគឺជាកូនអ្នកមានគ្រួសារឈិនពួកឯងមិនអាចធ្វើបែបនេះចំពោះខ្ញុំទេលែងខ្ញុំ ពួកឯងផឹកស្វ័យទៀតឆាប់នាំចេញទៅ 相对， ព្រះអើយចាអីកាបូបមួយនេះគឺមួយប្រុសរបស់ឯងជាអ្នកទិញឲ្យមែនទេវាគឺជាកាបូបប្រេនដែលល្បីជាងគេកាបូបមួយនេះតម្លៃយ៉ាងតិចក៏រាប់សិបម៉ឺនដែរមិត្តប្រុសរបស់ឯងពិតជាស្រឡាញ់ឯងមែន សូម្បីតែកាយរបស់នាងក៏ថ្លៃជាងកាយរបស់ឈិនប៉ៅជូដែរ មិត្តប្រុសរបស់ចាអីគឺមកពីគ្រួសារដ៏មាននៅទីក្រុងតូក្យូតើគ្រួសារឈិនអាចប្រៀបធៀបជាមួយបានដែរ ហ៊ានយកខ្ញុំទៅប្រៀបធៀបជាមួយនឹងកូនអ្នក ជាអីខ្ញុំខុសហើយ មិនអីទេខ្ញុំមិនដូចជាស្រីកញ្ជ្រោងឆិនប៉ៅជូនោះទេតែជាមនុស្សថោកទាបថ្ងៃនេះខ្ញុំនឹងអញ្ជើញអ្នកទាំងអស់គ្នាទៅចូលរួមកម្មវិធីជប់លៀងនៅឯសន្តាគារហើយឈើ ចាអីពេលដែលឯងខ្លាចទៅជាប្រពន្ធរបស់គ្រួសារអ្នកមានហើយសូមឯងកុំភ្លេចពួកយើងណាត្រូវហើយត្រូវហើយមិនដឹងថានរណាគេទេដែលខ្វាក់ភ្លេងចាត់ទុកថាฉิនប៉ៅជូនឹងគឺជាស្រីស្អាតប្រចាំសាលាសំអាងលើនាងនឹងនាងក៏មិនស្មើនឹងចុងកញ្ចក់ដៃរបស់ចាអីពួកយើងទេអូចាអីហេតុអីបានជាមិនទាន់ឃើញមិត្តប្រុសរបស់ឯងមកទេតែឯងអាចណែនាំពួកយើងឲ្យស្គាល់កូនអ្នកមាននៅទីក្រុងតូក្យូមែនទេ គាត់ចិត្តមកដល់ហើយស្រីថោកទាបមិនក៏នាងមកទេនេះ យ៉ាងម៉េចខ្ញុំមិនអាចមកបានទេនាងអញ្ជើញអ្នកទាំងអស់គ្នាមកញ៉ាំបាយខ្ញុំក៏ជាមិត្តម្នាក់របស់នាងដែរ នាងតាមប៉ាត់ទៅគ្រាន់តែជាមនុស្សស្រីដែលឡើងក្រែមនុស្សប្រុសតែប៉ុណ្ណោះតែនាងគិតថានាងគឺជាមនុស្សដែលថ្លៃថ្នូរហើយឬឆិនប៉ៅជូត្រូវនាងធ្វើបាបបានគឺដោយសារតែឆិនប៉ៅជូគឺជាមនុស្សល្ងងតែប៉ុណ្ណោះ មួយម៉ាត់ណាក៏និយាយថាឡើងក្រែជាមួយមនុស្សប្រុសនាងអញ្ជើញមិត្តភក្តិទាំងអស់គ្នាមកញ៉ាំបាយនាងក៏ឡើងក្រែដែរតែ ប្រហែលណាមិត្តប្រុសរបស់ខ្ញុំគឺជាកូនអ្នកមាននៅទីក្រុងតូក្យូគាត់ធ្លាប់និយាយប្រាប់ខ្ញុំហើយថានៅថ្ងៃខាងមុខគាត់នឹងរៀបការជាមួយនឹងខ្ញុំចំណែកឯនាងវិញគ្រាន់តែជាមនុស្សសម្រាប់មនុស្សប្រុសបំពន់សុខភាពរបស់ពួកគេតែប៉ុណ្ណោះ ប្រហែលគេក៏បោះចោល ពិតជាសម្ដីថ្លោះមែនគ្រាន់តែអាចតាក់ទងបានកូនអ្នកមានបាននាងក៏បញ្ចេញចរិតអូតក្អេងក្អាងដល់ថ្នាក់នឹង ស្រីថោកទាបនាងកុំក្អេងក្អាងពេកមិត្តប្រុសរបស់ខ្ញុំក៏បន្តិចទៀតនេះនឹងមកហើយបើនាងចេះស្គាល់កលៈទេសៈក៏ឆាប់ចេញពីទីនេះទៅ ប៉ុន្មានហើយចាអីរបស់ពួកយើងមិនយូរទេនឹងខ្លាចទៅជាប្រពន្ធអ្នកមានហើយគឺមិនដូចជានាងទេធ្វើជាស្រីកំណាន់របស់មនុស្សចាស់នឹងអាចលេបចូលទៀត លោកប្តីបងតែបំផុតមកដល់ហើយមានគេធ្វើបាបអូនអ តើនរណាគេធ្វើបាបអូន គឺជានាង មិត្តប្រុសរបស់ជាអីមកដល់ហើយមិនក៏មិនឆាប់សុំទៅ មិត្តប្រុសរបស់ចាអីក៏ពិតជាស្រឡាញ់នាងមែនប្រសិនបើខ្ញុំមានមិត្តប្រុសល្អអញ្ចឹងដែរក៏ពិតជាល្អខ្លាំងណាស់ឯងដូចជាសម័យពេកហើយជាដំបងឯងគួរតែមានរូបរាងស្អាតដូចជាចាអីសិនទៅ ស្រីថោកទាបប្រសិនបើឥឡូវនេះនាងប្រុសមកចង្គង់សុំទោសខ្ញុំខ្ញុំអាចសុំឲ្យមិត្តប្រុសរបស់ខ្ញុំគេលើកលែងឲ្យនាងបាន ល្ខោនត្រូវបានបញ្ចប់ហើយសឹងឈិនលោកធ្វើបានល្អត្រឡប់ទៅវិញខ្ញុំនឹងដំឡើងប្រាក់ខែលោក អ្នកនាងអាយូអរគុណអ្នកនាង មានរឿងអ្វីកើតឡើង ខ្ញុំប្រាប់នាងតាមត្រង់ទៅខ្ញុំមិនមែនជាគ្រួសារអ្នកមានប្រចាំទីក្រុងតូក្យូទេខ្ញុំគ្រាន់តែជាបុគ្គលិកធ្វើការឲ្យគេសាមញ្ញតែប៉ុណ្ណោះ ខ្ញុំមិនជឿទេខ្ញុំមិនជឿទេខ្ញុំមិនជឿទេប្រសិនបើបងពិតជាមនុស្សប្រុសធម្មតាមែនហើយនេះបានជាបងអាចនាំខ្ញុំទៅភោជនីយដ្ឋានថ្លៃថ្លៃហើយមិនក៏បងអាចមានឡានទំនើបនាំខ្ញុំដល់លេទេ ឡានទាំងអស់ហ្នឹងគឺលោកតការបស់ខ្ញុំគាត់ឲ្យខ្ញុំខ្ចីបាក់តែប៉ុណ្ណោះសូម្បីតែភពជនីយដ្ឋានក៏ជារបស់គាត់ដែរហើយអ្នកដែលឈរនៅចំពោះមុខនាងគឺជាតកែរបស់ខ្ញុំ ខ្ញុំមិនជឿទេខ្ញុំមិនជឿនោះទេ អ្នកនាងអាយូប្រសិនបើគ្មានការអ្វីទេខ្ញុំសូមទៅវិញហើយ បងមិនអាចទៅបានទេ ចេញឲ្យឆ្ងាយខ្ញុំប្រាប់នាងខ្ញុំក៏មិនចង់សម្ដែងធ្វើជាកូនអ្នកមានជាមួយនាងតទៅទៀតដែរ ក៏បងប្រែដែលខ្ញុំទិញកន្លងមកខ្ញុំមករំលោះទាំងអស់ហើយនៅមានគ្រឿងសម្អាតទៀតតែគិតយ៉ាងម៉េច គឺនាងជាអ្នកទិញឲ្យខ្លួនឯងតើ មិនបានទេលោកត្រូវតែឲ្យលើខ្ញុំ ទាំងអស់ហ្នឹងគឺជាអ្វីដែលនាងទិញឲ្យខ្លួនឯងតើមានអ្វីតាក់ទងនឹងខ្ញុំទៅ មិនមែនទេខ្ញុំស្មានតែ ស្មានតែអ្វីស្មានតែខ្ញុំគឺជាកូនអ្នកមានមែនខ្ញុំប្រាប់នាងនាងគ្រាន់តែជាមនុស្សស្រីដែលស្រឡាញ់លុយកាក់និងមុខមាត់តែប៉ុណ្ណោះ នាងតាំងពីដើមឡើយគឺចង់បានមិត្តប្រុសដែលជាកូនអ្នកមានណាឥឡូវនេះខ្ញុំបានជួយសម្រេចក្តីសម័យឲ្យនាងហើយតែយ៉ាងម៉េចដែរ ហេតុអីបានជានាងធ្វើបែបនេះចំពោះខ្ញុំកំហុសទាំងអស់នេះគឺឆាប់បើចូលជាអ្នកប្រព្រឹត្តទេតែនាងជាអ្នកធ្វើបាបមីងលីនាងគួរតែត្រូវគេទៅហេតុអីបានជានាងធ្វើបែបនេះចំពោះខ្ញុំ តែនាងធ្វើបាបមីងលីតិចណាស់មែនទេពេលដែលនាងធ្វើបាបមីងលីនាងមើលទៅដូចជាសប្បាយចិត្តខ្លាំងណាស់ ខ្ញុំគ្រាន់តែតែកំភ្លៀងបងស្រីរបស់នាងប្រហែលកំភ្លៀងតែប៉ុណ្ណោះតែនាងបានជាបំផ្លាញអ្វីៗគ្រប់យ៉ាងរបស់ខ្ញុំទាំងអស់វិញហេតុអីបានជានាងពោលចំពោះខ្ញុំម្ល៉េះ ប៉ុន្មានកំភ្លៀងនាងបានរួចប្អូនស្រីរបស់ខ្ញុំទម្លាក់ពីលើភ្នំហើយឥឡូវនេះនាងនិយាយថាតែប្អូនស្រីរបស់ខ្ញុំតែប៉ុន្មានកំភ្លៀងវងចេះអីនាងពិតជាពូកែកលិចកលិចខ្លាំងណាស់ តែនាងនៅរឿងទាំងអស់នេះមកពីណាពួកយើងមិននិយាយហើយថាពួកយើងមិននិយាយអាចកំបាំងទាំងអស់នេះទៅនរណាទេ លើលោកនេះគឺគ្មានអាចកំបាំងជារៀងរហូតទេតើមានរឿងអ្វីកើតឡើងទៅ តើមានរឿងអ្វីទៅខ្ញុំដូចជាស្ដាប់មិនយល់ទេដូចជាមីងលីមិនមែនជាមីងលីឬក៏នាងគឺជាបងស្រីរបស់មីងលី មិនខុសទេខ្ញុំគឺជាបងស្រីរបស់មីងលីគឺមីងអ៊ីរឿងទាំងអស់នេះមិនពាក់ព័ន្ធជាមួយអ្នកទាំងអស់គ្នាទេអ្នកទាំងអស់គ្នាក៏ញ៉ាំបាយបន្តទៅបាយមួយពេលនេះគឺវាងចេះអីខំខ្ចីលុយគេរាប់សិបម៉ឺនដើម្បីអញ្ជើញអ្នកទាំងអស់គ្នាមកញ៉ាំកុំឲ្យខ្ជះខ្ជាយទឹកចិត្តរបស់នាងអី ខ្ញុំខុសហើយខ្ញុំពិតជាខុសហើយគេស្រីវិសាច់ឆិនបើចូលនឹងបង្ខំខ្ញុំឲ្យធ្វើទេខ្ញុំ ប្រាស់ធ្វើរឹកជាអ្នកមាននៅចំពោះមុខយើងទៅកើតតាមពិតទៅបងស្រីរបស់មីងនេះតើជាអ្នកមានពិតប្រាកដព្រះអើយគ្រឿងអលង្ការដែលថ្លៃជាងគេដែលនាងជួបខ្ញុំកាលពីថ្ងៃមុននាងអាចនឹងយកពីខ្ញុំវិញទេ បាយមួយពេលនេះខ្ញុំមិនញ៉ាំទៀតទេពួកយើងទៅវិញ 只剩我眼泪划过。 វងចេជីវិតដែលនៅសេសសល់របស់នាងគឺត្រូវចំណាយពេលទៅសងលុយគេហើយនេះគឺជាកម្មពៀរបស់នាង 想要你陪伴，请快靠过来，过来。 ចាប់ហើយពិតជាចាប់ហើយថាសិងថាសិងខ្ញុំចង់ចាប់ឯង យើមិនក៏មិនត្រមមិត្តប្រុសដែលជាកូនអ្នកមានរបស់ឯងទៅទៅមកផ្ទះរបស់ខ្ញុំធ្វើអី កូនអ្នកមានស្អីគេនឹងតែប៉តាក៏មីងអីនាងរកមនុស្សដើម្បីទៅមកបោកប្រាស់ខ្ញុំ ដូច្នេះហ្មង ខ្ញុំឥឡូវនេះក៏จะពាក់អំណរគេរកសម្បាននៅនោះតែតែឯងខ្ញុំសុំខ្ចីលុយខ្លះបានទេខ្ញុំឥឡូវនេះក៏មានតែឯងម្នាក់ក៏ដែលជួយខ្ញុំបាន នាងទៅខ្ចីលុយគេដល់ខ្លួនឯងបែរជាចង់ឲ្យខ្ញុំសងចំនួននាងអញ្ចឹងលុយរបស់ខ្ញុំដូចជាយកទៅបោះចោលហើយអញ្ចឹងនៅមានទេហេតុអីបែរជាខ្ញុំត្រូវឲ្យនាងខ្ចីលុយដែរ ក្រែពួកយើងក៏จะមិននឹងគ្នាឯង នាងគ្រាន់តែជាឆ្កែមួយក្បាលរបស់ឆាន់ប៉ៅជុងដែលគេចិញ្ចឹមច្រើនឆ្នាំមកហើយតើនរណាគេគឺជាមិត្តរបស់នាងទៅ ថៅស៊ីប្រសិនបើឯងមិនជួយខ្ញុំទេខ្ញុំនឹងយករឿងដែលឯងរុញមីងនេះទម្លាក់ពីលើភ្នំកាលពីមុនទៅរៀបការប្រាប់ទៅប៉ូលីសទោះបីជាយ៉ាងណាខ្ញុំក៏គ្មានសល់អ្វីទៀតដែរ ហឺឯងនិយាយទៅតើមានផុសតាំងដែរអត់នៅមានទេខ្ញុំមិនយូរទេនឹងចេញទៅរៀននៅក្រៅប្រទេសហើយមិនចាំបាច់រៀននៅសាលានឹងទៀតទេតើនរណាគេទៅខ្វល់ពីពាក្យសម្ដីរបស់នាងទៅ ថៅស៊ីសេះថងទាំងឯងនេះតើនេះក៏តែអាចគេចផុតដែរមែនទេពួកយើងសុទ្ធតែមានរឿងនេះក៏មិនអាចគេចផុតបានដែរ អាឡូមិនខុសទេខ្ញុំគឺជាថៅស៊ីង 在此刻我只要 ស្អីគេទៅធ្វើការនៅមីយ៉ាន់ម៉ាខ្ញុំមិនយូរទេនឹងទៅរៀននៅក្រៅប្រទេសគឺទៅរៀននៅប្រទេសញូហ្សេឡង់មនុស្សថោកទាបដូចជាពួកលោកកុំតែមកចង់បោកប្រាស់ខ្ញុំស៊ីងស៊ីងតើមានគេតែមកឯងវិញមែនទេមែនទេម៉ាគេនិយាយថាឲ្យខ្ញុំទៅធ្វើការនៅប្រទេសមីយ៉ាន់ម៉ាស្អីគេនោះប្រកាសជាមនុស្សបោកប្រាស់ហើយគេមិនមែនជាមនុស្សបោកប្រាស់ស្អីទេគឺលោកប៉ារបស់ឯងបានរៀបចំឲ្យឯងទៅប្រទេសមីយ៉ាន់ម៉ាមិនអាចទេគឺខ្ញុំត្រូវទៅរៀននៅប្រទេសញូហ្សេឡង់ប៉ាប៉ាមកចាប់ពេលល្អណាស់អ្នកម៉ាក់ក៏និយាយថាលោកប៉ាឲ្យខ្ញុំទៅធ្វើការនៅប្រទេសមីយ៉ាន់ម៉ាតើរឿងទាំងអស់នេះវាយ៉ាងម៉េចវិញស្រីថោកទាបតើនរណាគេឲ្យខ្ញុំមកផ្ទះខ្ញុំអេ នរណាគេឯងនិយាយភាសាបែបហ្នឹងជាមួយអ្នកនាងអាយុជិះសុំទោសគាត់ តើប៉ាយកច្រឡំទេអីហេតុអីបានជាខ្ញុំត្រូវសុំទោសស្រីថោកទាបម្នាក់ហ្នឹង ជិះសុំទោសគាត់ភ្លាម សុំទោសអ្នកនាងអីសូមអ្នកនាងកុំខឹងអីពួកយើងនឹងអប់រំនាងឲ្យបានល្អ លោកប៉ាតើមានរឿងអីទៅហេតុអីបានជាអ្នកទាំងពីរគួរសមជាមួយវាម្លេះ ថៅស៊ីអញកុំនិយាយប្រេះប្រាក់អីពាក្យសម្ដីរបស់អ្នកនាងប្រធានអាចអីតែមួយម៉ាត់អាចធ្វើឲ្យគ្រួសាររបស់ពួកយើងទៅមួខ្សែធនបានណា នាងនឹងអញមានអំណាចបែបណាទៅនាងគ្រាន់តែជា បិទមាត់ អ្នកនាងអីសូមអ្នកនាងអញ្ជើញអង្គុយចុះសិនទៅ អង្គុយចុះដូចជាមិនចាំបាច់ទេខ្ញុំមកថ្ងៃនេះគឺមកបញ្ជាក់រឿងមួយជាមួយអ្នកទាំងពីរនៅយប់នេះមានកប៉ាល់ដែលធ្វើដំណើរទៅប្រទេសមីយ៉ាន់ម៉ាតែអ្នកទាំងពីរនឹងបញ្ជូនថៅស៊ីងទៅប្រទេសមីយ៉ាន់ម៉ាដែរឬទេ ពួកយើងប្រកាសជាបញ្ជូនទៅក៏ប៉ុន្តែអាចរងចាំបន្តិចបានទេ ប្រសិនបើអ្នកទាំងពីរមិនដាច់ចិត្តទេមិនចាំបាច់បញ្ជូនក៏បានដែរក៏ប៉ុន្តែមន្ទីរពេទ្យនិងការរកស៊ីរបស់គ្រួសារអ្នកទាំងពីរមិនប្រកាសថាអាចធានាឈរជើងបន្តទៅមុខទៀតបានទេ ធ្វើពួកយើងប្រកាសជាធ្វើពួកយើងនឹងបញ្ជូននាងទៅក្រៅប្រទេសមិនឲ្យនាងត្រឡប់មកវិញទេ ខ្ញុំមិនទៅប្រទេសមីយ៉ាន់ម៉ាទេខ្ញុំទៅប្រទេសញូហ្សេឡង់ លោកប៉ាទម្លាប់ឯងពេកហើយទៅធ្វើឲ្យឯងនៅសាលាធ្វើរឿងធំបែបនេះ លោកប៉ាខ្ញុំគឺជាកូនស្រីបង្កើតរបស់លោកប៉ាណាលោកប៉ាមិនអាចធ្វើបែបនេះចំពោះខ្ញុំបានទេ ថៅស៊ីងនាងក៏មិនចាំបាច់ខ្លាចអ្វីដែរមិត្តចាស់របស់នាងហងធានគេកំពុងតែរងចាំនាងនៅទីហ្នឹង បងស្រីរបស់ខ្ញុំភ្ញាក់នឹងខ្លួនហើយឡោះខ្ញុំនឹងទៅឥឡូវនេះ បងស្រីចាប់ពីពេលនេះតទៅពួកយើងនឹងរៀននៅសាលាតែមួយហើយបងស្រីនឹងការពារឯងបងស្រីខ្ញុំពីពេលនេះតទៅនឹងចេះការពារខ្លួនឯងតើពួកយើងទៅ